ូមជើញក្រោកឈរបាទសូមជើញអង្គុយតុលាការប្រកាសបន្តសវនការបន្តទៅទៀតហើយព្រឹកមិញនេះគឺយើងបានដល់ការសួរចម្លើយសួររបស់ចៅក្រមទៅលើសហមេធាវីការពារជនជាប់ចោតហើយជាបន្តទៅទៀតនេះគឺយើងបន្តសំណួរពីព្រឹកមិញអញ្ចឹងលោកចៅក្រមមានសំណួរបន្ថែមទៀតសូមអញ្ជើញMr. Conrad Tiwari, he mentioned that that there was violation of international customary laws. How would you explain or where would you see this violation of the international customary law? សូមអរគុណចំពោះលោកចក្រមដែលបានផ្ដល់សំណួរដល់ខ្ញុំបាទថាគឺថាការប្រើប្រាស់ទំនៀមទម្លាប់អន្តរជាតិវាខុសទៅនឹងមាត្រាទីវាខុសនឹងប្រព័ន្ធច្បាប់ដែលប្រទេសកម្ពុជាបានប្រើគឺ CV Law ហើយថាទំនៀមទម្លាប់អន្តរជាតិដែលកើតឡើងដោយការបង្កើតនៃករណីយុទ្ធសាស្ត្រនោះក៏ត្រូវបានហាមប្រាមដោយក្រមព្រំពំតនកម្ពុជាដែរហើយការប្រើប្រាស់ទំនៀមទម្លាប់អន្តរជាតិខុសមួយទៀតនោះគឺថាការទោះបីបកស្រាយតាម Common Law ក៏ការបកស្រាយនោះខុសទៅទៀតបានន័យថាករណីយុទ្ធសាស្ត្រឬក៏ថាទំនៀមទម្លាប់ច្បាប់ទំនៀមទម្លាប់អន្តរជាតិហ្នឹងគឺគេត្រូវធ្វើការពៀបផ្ទឹមនៅមូលហេតុនៃការកកកើតនៃបទអក្រិតដែលកំណត់បានជាបទល្មើសមួយហើយគេកំណត់នៅច្បាប់មួយដែលមានទម្រង់ដូចគ្នាសម្រាប់តុលាការដែលមានប្រព័ន្ធច្បាប់ដូចគ្នាក្នុងការផ្ទឹមគ្នាយកមកប្រើប៉ុន្តែនៅទីនេះគេបានប្រើប្រាស់ប្រព័ន្ធនេះច្បាប់ច្បាស់បន្តិចវាអាចនិយាយបានថាគេអាចប្រើទាំង civil law និង common law នៅលើច្បាប់តែតាមពិតទៅมันមានចែងនៅក្នុងប្រទេសកម្ពុជាទេហើយការប្រើប្រាស់ច្បាប់ទំនៀមទម្លាប់អន្តរជាតិដែលថាខុសនោះគឺថាខុសត្រង់នឹងឯងខុសត្រង់ថាយើងមិនបានពិនិត្យមើលបុព្វហេតុនៃការកកើតនៃបទអក្រិតនិងបទអក្រិតដែលមានលក្ខណៈតាមស្ថិតិភាពឬថាលក្ខណៈស្តៀងគ្នាបាទបានន័យថាបើចង់យកបទអក្រិតនៅយូហ្គោស្លាវីឬនៅរវ៉ាន់ដាយកមកប្រៀបធៀបទៅនឹងបទអក្រិតដែលកើតដោយក្នុងប្រទេសកម្ពុជាដែលបង្កើតដោយរបបកម្ពុជាប្រជាធិបតេយ្យយើងត្រូវធ្វើម៉េចពៀបធៀបឲ្យឃើញថាបទអក្រិតនោះកើតឡើងប្រហែលគ្នាវាមិនមែនគ្រាន់តែឈ្មោះដូចគ្នាទេសភាពការនៃការកកើតបទអក្រិតនោះគឺដូចគ្នាបាទផងដែរនេះជាទំនៀមទម្លាប់អន្តរជាតិដែលគេប្រើមិនមែនចេះតែយកសេចក្តីសម្រេចចិត្តរបស់តុលាការផ្សេងៗមកហើយបកប្រែហើយដោយឆ្លើយទៅវិញថានេះជាទំនៀមទម្លាប់អន្តរជាតិនោះទេវាខុសនឹងទំនៀមទម្លាប់អន្តរជាតិត្រង់នឹងឯងមកត្រង់ថាការកំណត់និយមន័យនៃទំនៀមទម្លាប់អន្តរជាតិរបស់សាលាជំនះក្តីអវតកនៅពេលនេះគឺមិនត្រឹមត្រូវបាទអរគុណមីស្ទ័រកាសាវុតលោកមេធាវីកាសាវុតខ្ញុំសូមអនុញ្ញាតសូមសួរលោកឧទាហរណ៍ថាយើងសម្រេចថា The appellant is not ដើមមិនដឹងថាទុក The មិនមែន senior leaders of Democratic Cambodia នៅក្នុងប្រភេទអ្នកទទួលខុសត្រូវមិនមែនជាមេដឹកនាំជាន់ខ្ពស់ប៉ុន្តែគាត់ជាជនដែលទទួលខុសត្រូវពួកបំផុតពីប្រកបកម្មដែលបានប្រព្រឹត្តឡើងក្នុងថ្ងៃ17ខែមេសាឆ្នាំ1975ថាតើលោកអាចពន្យល់យ៉ាងម៉េចOr what would be your defense that he was not one of those most responsible? I ask you this question because when you are talking about those who are most responsible, there can be degrees of
that responsibility. Look, dang tha chon totu khop trou khop bom phot ke mean kamrat ka khop trou outweighed your responsibility. To chnae tha ta lok khlong khlai te leu ka totu khop trou robas khot yang mai to chnae ta lok aich panyot te leu chomnoi ni ban dai rue te. Som krup lok chakram khnung ឆ្នាំ1975ដែលលោកចៅក្រមសួរខ្ញុំខ្ញុំសូមបញ្ជាក់សារជាថ្មីថានៅឆ្នាំ1975កង្កិចយើហៅដូចគាត់នៅម13នៅអមលាំងនៅស្រុកថ្ពងខេត្តកំពង់ស្ពឺគាត់អត់បានចូលរួមជំនះប្រជាជនគាត់អត់បានកាប់សម្លាប់ប្រជាជនទេពីព្រោះនៅក្នុងកថាខណ្ឌរបស់សាលក្រមក៏ដូចជាដីកាបញ្ជូនរឿងទៅដល់ទៅជំនុំជម្រះរបស់សកម្មស៊ើបអង្កេតថាអ្នកដែលកាប់សម្លាប់ប្រជាជនពេលនោះគឺអង្គភាពយោធាហើយតើដូចពេលនោះគាត់ជានគរបាលនៅខេត្តកំពង់ស្ពឺនោះទេដូច្នេះគាត់អត់មានពាក់ព័ន្ធក្នុងឆ្នាំ1975ពីការសម្លាប់ប្រជាជនទេបាទខ្ញុំសូមជម្រាបជូនតែប៉ុណ្្នឹងMay I ask you, Mr. Kasayut, that when the appellant gave evidence before the trial chamber, he stated there were more than the number that, or, that already indicated who died in S21, and I am responsible for the crimes without denial.I was the person alone who was in charge of the crimes, and I still maintain that position. Is there any explanation that you could, at this stage, deduce to why you made that admission before the trial chamber? សូមគោរពលោកចៅក្រមអ្វីដែលខ្ញុំបានលើកឡើងនៅក្នុងសារណារបស់ខ្ញុំពីព្រឹកមិញខ្ញុំថាដូចជាចារី195គុកតឡាការចាត់ទុកជាចារីត្រូវនៅក្រៅយុត្តាធិការរបស់សរបស់អវតកហើយបុគ្គលិករបស់ស21ក៏ជាចារីដែរពីព្រោះទទួលបញ្ជាពីដូចហើយដូចក៏ទទួលបញ្ជាតពីមជ្ឈមបៈដូច្នេះដូចក៏ជាចារីដែរតំណឹងហើយដែលត្រូវដូចនៅក្រៅយុត្តាធិការរបស់អវតកបាទខ្ញុំសូមជម្រាបប៉ុណ្ណឹងបាទសូមអញ្ជើញលោកចក្រមសំណួរខ្ញុំសួរចំពោះលោកសហមេធាវីការពារក្តីថានៅក្នុងកថាខណ្ឌ101ចំណុចខនៃសារណាបណ្ដឹងសត្វទុករបស់ជនជាប់ចោតឯកសារលេខ F14 ក៏ដូចជានៅក្នុងពេលសវនកម្មនេះថាលោកមេធាវីកាពីក្តីបានស្នើសុំឲ្យអង្គជំនុំជម្រះតុលាការកំពូលកំណត់ថាការឃុំឃ្លួនរបស់ឈ្មោះកាំងកិច្ចអ៊ីវហៅដូចគឺជាការកិច្ចការក្នុងការថែរក្សាការពារសាស័យដែលមានសក្តានុពលសម្រាប់ចង្អុលបង្ហាញមេដឹកនាំជាន់ខ្ពស់និងអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតក្នុងលើអក្រិតកម្មដែលប្រព្រឹត្តឡើងនៅស21តើលោកមេធាវីអាចបញ្ជាក់បានទេអំពីសំអាងផ្នែកផ្លូវច្បាប់ជំវិញបញ្ហាដែលលោកលើកឡើងនេះសូមអរគុណបាទសូមអរគុណសូមគោរពចំពោះតុលាការបាទខ្ញុំសមាជិកសូមឆ្លើយតបថាដោយមូលហេតុដែលយើងខ្ញុំបានសន្និដ្ឋានថាការឃុំឃ្លួនមួយរយៈនេះចាត់ទុកថាជាការឃុំឃ្លួនសាក់សៃដែលមានការការពារសាក់សៃដែលមានសក្តានុពលនោះពីព្រោះថារដ្ឋាភិបាលបានចាប់ខ្លួនគាត់មកដោយខុសនីតិវិធីរួចទៅហើយទី1ទី2គាត់បានធ្វើសកម្មភាពប្រឆាំងទៅនឹងការលុបបំបាត់ផុសតាងនៃស21ដោយប៉ុលពតដែលសម្ភារជាមួយនឹង Netflix បាទថាស21នេះមានអធិភាពឡើងគឺជាការខ្លែងខ្លាយទេគឺបង្កើតឡើងដោយពួកយួនទាហានយួនបាទ
ហើយកੰងឯកិច្ចហើយដូចគាត់បានចេញមកសារភាពហើយប្រាប់ថាស21នេះគឺកើតឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យយ៉ាងពិតប្រាកដដែលមានខ្លួនគាត់ជាប្រធានសន្តតិបាលហើយមានសុនសេនិងនួនជាជាចៅហ្វាយនេះគាត់យ៉ាងវិញទៀតបើយើងសិក្សាទៅលើនិស្សានគរភាពនៃផតាងយើងអាចសម្លឹងមើលឯកសារដែលបង្ហាញព្រឹកមិញដោយសហមេធាវីការពារជនជាប់ចោតគឺសេចក្តីសម្រេចស្ងាត់លេខសារចុះថ្ងៃទី30មីនាឆ្នាំ1976ដែលបង្ហាញឲ្យឃើញថាអ្នកណាខ្លះដែលមានសិទ្ធិសម្រេចចិត្តឲ្យកំទេចក្នុងជួរនិងក្រៅជួរគឺក៏មានដំណោះស្រាយខ្ពស់ទាំងអស់គឺនៅក្នុងគឺមាន2ខ្សែខ្សែទី1គឺខ្សែដែលចេញអំពីខ្សែបកគឺអចិន្ត្រៃយ៍កំទេចជុំវិញអចិន្ត្រៃយ៍និងតំបន់ឯករាជ្យហើយនឹងតាមភូមិភាគគឺអចិន្ត្រៃយ៍ភូមិភាគជាអ្នកកំទេចឯតាមខ្សែទី2គឺខ្សែរដ្ឋាភិបាលគឺប្រគល់ការងារនេះគឺឲ្យគណៈយោធាមជ្ឈមដែលមានសុនសេនជាប្រធានអគ្គសេនាធិការក្នុងការដឹកនាំប្រតិបត្តិការ2ផ្នែកគឺការពារជាតិនិងរក្សាសន្តិសុខដូច្នេះសុនសេននឹងឯងជាអ្នកគ្រប់គ្រងស21ហើយបន្ទាប់មកទៀតបន្ទាប់ពីសុនសេនផ្លាស់ទៅសមរភូមិមុខវិទូលនឹងកងទ័ពវៀតណាមនួនជាខ្លួនឯងជំនួសឲ្យប្រកាសប្រាប់លោកកាំងឯកិច្ចហៅដូចដដែលហ្នឹងថាគាត់ជាប្រធានស21មិនមែនដូចទេព្រោះដូចតែងតែប្រកែកបទបញ្ជាខ្លះដែលនាំដល់ការសម្លាប់មនុស្សការរំលោភសិទ្ធិសន្តិវៈហើយនិងការធ្វើទរណកម្មហើយហេតុនេះហើយបានជានួនជាគាត់ប្រកាសថាគឺមិនមែនគឺគាត់ជាប្រធានសន្តិសុខប្រធានស21មិនមែនកាំងឯកិច្ចហៅដូចឯងនេះទេជាប្រធានសន្តិសុខនៃស21ហេតុនេះហើយបានយើងបញ្ជាក់ថានេះជាផុសតាងនិងចងភ្ជាប់ទាំងអង្គច្បាប់ដែលថាកាំងឯកិច្ចហៅដូចគឺមានគុណភាពជាស័ក្តិសិទ្ធិនេះទី1ទី2ទៀតគឺថាលោកកាំងឯកិច្ចហៅដូចតែងតែសហការមួយតុលាការជនិតហើយសំណួររបស់តុលាការមិនបានសួរជុំវិញនៅបទអក្តិកាដល់គុកទួលស្លែងជាជាងការសួរចង្អុលបង្ហាញទៅថ្នាក់ដឹកនាំជាន់ខ្ពស់លើកាំងឯកិច្ចហៅដូចនឹងទៅទៀតនេះហើយតែមានគុណភាពជាស័ក្តិសិទ្ធិបាទហើយការឃុំខ្លួនរយៈពេលយូរនោះយើងមានការយល់គ្នាទៅវិញទៅមកដោយសារស្ថានភាពពិសេសនៃប្រទេសកម្ពុជាដូច្នេះហើយទៅយើងកំណត់ថាការឃុំខ្លួនមួយរយៈនេះចាត់ទុកជាកិច្ចការពារសក្តិដ៏មានសក្តានុពលបាទអរគុណញ៉ាសូមអញ្ជើញលោកចៅក្រមនៅគូជី I have one question to the defense counsel. ខ្ញុំចង់សួរសំណួរមួយសំណួរទៅកាន់ក្រុមមេធាវីកាពីប្រដីនៅក្នុងការដោះស្រាយកោរបស់លោកកាលពីព្រឹកមិញ you emphasized លោកបានស្គូបញ្ជាក់សង្កត់ធ្ងន់ថាwas not a senior leader មិនមែនជាមេដឹកនាំជាន់ខ្ពស់មួយរូបនោះឡើយ he was instead in a position to receive ជន់ចោតចោត from his superiors បញ្ជាពីថ្នាក់លើរបស់គាត់ I would like to ask you ខ្ញុំចង់ observation សំណួរនឹងការសង្កេតរបស់លោកសហមេធាវីកាពីក្តីសូមមើលមាត្រា29នៃច្បាប់ស្តីពីការបង្កើតអបតកSecond sentence of Article 29 នៃមាត្រា29នៃច្បាប់អបតកបានចែងថា The position or rank of any suspect នឹងឋានៈរបស់ជនសង្ស័យ such person មិនអាចជួយសម្រាលនៃការទទួលខុសត្រូវព្រមទានរបស់ជននោះបានឡើយឬក៏មិនអាចជួយបន្ថយនឹងការដាក់ទោសទណ្ឌកម្មបានឡើយនៅក្នុងប្រយោគទី4នៃមាត្រាដដែលចែងថាករណីដែលជនសង្ស័យបានប្រព្រឹត្តតាមបញ្ជារបស់រដ្ឋាភិបាលនៃកម្ពុជាប្រជាធិបតេយ្យឬក៏តាមបញ្ជាមេរបស់ខ្លួននោះមិនអាចជួយបន្ថយជនសង្ស័យចំពោះការទទួលខុសត្រូវព្រមទានរបស់ខ្លួនបានឡើយask the defense counsel ខ្ញុំចង់សុំសួរទៅកាន់សហមេធាវីការពារក្តីសូមឲ្យលោកធ្វើការបញ្ជាក់បំភ្លឺត្រង់មាត្រានេះ position could reconcile សូមឲ្យលោកបង្ហាញជំហររបស់លោកដោយលើកឡើងនៅមាត្រានេះសូមអរគុណសូមគោរពលោកចៅក្រមខ្ញុំសូមអនុញ្ញាតបញ្ជាក់ថាជួនសង្ស័យពាក្យថាជនសង្ស័យនេះបើនៅតាមមាត្រា2នៃច្បាប់អវតកកអវតកគឺគេបញ្ជាក់ច្បាស់ថាមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតគេឲ្យឈ្មោះហៅថាជនសង្ស័យនេះជាចំណុចទី1
ទី2នៅក្នុងនេះដែលថាអ្នកដែលបានប្រព្រឹត្តបទឧក្រិដ្ឋរួចហើយនេះគឺថាមិនអាចជួនមិនអាចជួយជួនសង្ស័យនោះឲ្យរួចផុតពីបទល្មើសជំរាបថាច្បាប់នេះគេចែងចងក្រងជាទូទៅដោយនៅប្រទេសគេក៏ដោយគេកាត់ទោសជាទូទៅឲ្យតែប្រព្រឹត្តបទល្មើសគេចាប់អូសកយកមកកាត់ទោសដោយឡែកនៅកម្ពុជាច្បាប់អវតកបានបញ្ជាក់ច្បាស់ហើយថាយកតែពីរប្រភេទទេគឺមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតយកមកកាត់ទោសអញ្ចឹងអ្នកដទៃទៀតជាចារីត្រូវរួចចារីអ្នកដៃដល់អ្នករួមប្រព្រឹត្តអ្នកសំគំនិតគឺនៅក្រៅយុត្តាធិការរបស់អវតកហើយខ្ញុំបានបញ្ជាក់ជូនលោកចៅក្រមបាញ់មិញហើយថាមេគុកទាំងអស់195គុកជាចារីកូនចៅរបស់ស21របស់តាដូចក៏ជាចារីត្រូវរួចផុតពីការចោទប្រកាន់ដោយសារទទួលបញ្ជាពីតាដូចអញ្ចឹងតាដូចទទួលបញ្ជាពីនួនជាទទួលបញ្ជាពីសុនសេនទទួលបញ្ជាពីមជ្ឈមចក្របាក់ក៏ជាចារីត្រូវតែរួចផុតពីការចោទប្រកាន់ដូចគ្នាខ្ញុំសូមអនុញ្ញាតជម្រាបប៉ុណ្្នឹងសិនខ្ញុំសូមបន្តបន្តិចបាទបាទក្នុងមាត្រា29ដែលលើកឡើងដោយលោកចក្រមគឺថាសំដៅលើការយកឋានៈទូនាទីរបស់បុគ្គលប្រព្រឹត្តមកឬអភ័យឯកសិទ្ធិដោយតែខ្ញុំបានលើកពីព្រឹកមិញនឹងយកមកការពារគឺហាមប្រាមដោយច្បាប់ជាតិនិងធម្មនាមទម្លាប់អន្តរជាតិយើងទទួលស្គាល់ប៉ុន្តែលោកក៏ត្រូវពិនិត្យមើលអំពីមាត្រា1នៃគោលបំណងរបស់អវតកច្បាប់បង្កើតអវតកនិងមាត្រា1 2នៃច្បាប់អវតកដែលដាក់កំហិតទៅលើសិទ្ធិអំណាចរបស់អង្គជំនុំជម្រះថាឲ្យជំនុំជម្រះតែទៅលើបុគ្គល2ក្រុមទេគឺក្រុមមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃកតកម្មបានន័យថាបើសិនជាយើងរកឃើញថាគាត់នៅក្នុងជំពូកនៃក្រុម2នេះហើយទោះបីជាគាត់ប្រាករណីដូចរេះបាទការយកមកការពារខ្លួនបាទការគៀបសង្កត់ការគៀបសង្កត់ឬក៏ប្រាស្ដាប់បញ្ជាថ្នាក់លើគឺយើងមិនអាចទទួលយកបានទេផ្ទុយទៅវិញយើងបានរកឃើញថាលោកកាំងកាជីវហើយដូចនេះមិនស្ថិតនៅក្នុងក្រុមចម្ពោះក្រុមទាំងពីរខាងលើនេះទេហេតុនេះជាទូទៅពលរដ្ឋទូទៅនិងគូកាសទូទៅអាចយកករណីការបង្ខិតបង្ខំឬការការពារខ្លួនឬកថាជំរឹះបាទរបៀបកតាបកិច្ចនិងសិលធម៌មកប្រើប្រាស់កិច្ចការពារខ្លួនបានអ្វីដែលយើងលើកនៅពេលនេះមិនមែនលើកអំពីបទយថាធិការលើបទល្មើសទេយើងលើកអំពីយថាធិការលើបុគ្គលប្រសិនបើបុគ្គលនោះមិនស្ថិតនៅក្នុងក្រុមទាំងពីរទេគឺសាលាជំនះក្តីគ្មានសិទ្ធិលើកឡើងនៅរឿងអ្វីផ្សេងមនុស្សមកទៀតបានទេបាទបានន័យថាมันអាចធ្វើការជំនុំជម្រះឬធ្វើការសម្បាច់ក្តីណាមួយបានទេអរគុណណាជាបន្តសូមអញ្ជើញសហប្រញ្ញាធ្វើសេចក្តីថ្លែងឆ្លើយតបទៅនឹងសហមេធាវីការពារជនជាប់ចោតបាទសូមអញ្ជើញជាដំបងសូមគោរពអង្គជំនុំជម្រះតុលាការកំពូលជាទីគោរពក៏ដូចជាគោរពអង្គសាវនាការទាំងមូលក្រោយពីបានស្ដាប់សារណារបស់សហមេធាវីការពារក្តីរបស់ជនជាប់ចោតកាំងកិច្ចអ៊ីវហៅដូចនិងសេចក្តីថ្លែងការណ៍របស់ជនជាប់ចោតសហប្រញ្ញាសូមធ្វើការឆ្លើយតបដូចតទៅថ្ងៃនេះអង្គសាវនាការតុលាការកំពូលនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានបើកសាវនាការជាសាធារណៈដើម្បីជំនុំជម្រះលើបណ្ដឹងសាទុករបស់គូភាគីចាប់តាំងពីថ្ងៃទី26ខែកក្កដាឆ្នាំ2010ដែលជាថ្ងៃអង្គជំនុំជម្រះសាលាដំបូងបានចេញសាលក្រមសហប្រញ្ញាជនជាប់ចោតនឹងដើមបណ្ដឹងរដ្ឋបវេនីបានបណ្ដឹងសាទុកប្រឆាំងនឹងសាលដីកាឬក៏សាក្រមរបស់អង្គជំនុំជម្រះសាលាដំបងសហប្រញ្ញាបានដាក់សារណានៅថ្ងៃទី13ខែតុលាឆ្នាំ2010
រីឯខាងមេធាវីការពារក្តីរបស់ជនជាប់ចោតបានដាក់សារណាបណ្ដឹងឧទ្ធរណ៍នៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2010នៅថ្ងៃទី20ខែធ្នូឆ្នាំ2010សហប្រាជ្ញាបានដាក់ចម្លើយតបទៅនឹងសារណាបណ្ដឹងឧទ្ធរណ៍របស់សហមេធាវីការពារក្តីដូចនៅថ្ងៃទី14ខែមករាឆ្នាំ2011មេធាវីការពារក្តីដូចបានដាក់ចម្លើយតបមកវិញនៅចម្លើយរបស់សហប្រាជ្ញាដែលដាក់នៅថ្ងៃទី20ខែធ្នូឆ្នាំ2010នឹងចុងក្រោយសហមេធាវីការពារក្តីបានដាក់ឯកសារភស្តុតាងថ្មីបន្ថែមនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2011សហប្រាជ្ញាសូមធ្វើការឆ្លើយតបទៅនឹងសារណារបស់មេធាវីការពារក្តីនឹងការឆ្លើយតបរបស់មេធាវីការពារក្តីដែលចម្លើយតបរបស់សហប្រាជ្ញានៅថ្ងៃទី20ខែធ្នូឆ្នាំ2010ដោយមានអំណះអំណាងដូចខាងក្រោមអំពីយុត្តាធិការបុគ្គលដូចមេធាវីបានលើកឡើងនៅក្នុងសារណាលាយលាក់អសរររបស់មេធាវីការពារក្តីដោយយោងទៅលើមាត្រា290នៃក្រមនីតិវិធីព្រហ្មទណ្ឌនិងច្បាប់អវតកកថាដូចមិនចូលក្នុងយុត្តាធិការទេដូចត្រូវតែបានដោះលែងហើយការឃុំខ្លួនដូចកន្លងមកគឺជាការខ្វាត់ខ្លួនក្នុងនាមស័ក្តិសក្តានុពលសម្រាប់ចង្អុលបង្ហាញពីការទទួលខុសត្រូវរបស់មេដឹកនាំជាន់ខ្ពស់និងអ្នកទទួលខុសត្រូវខ្ពស់នៅក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខស21ក្នុងខ្លឹមសារដូចដែលបានលើកឡើងដោយមេធាវីការពារក្តីដូចខាងលើនេះសហប្រាជ្ញាសូមបញ្ជាក់ថាការលើកយោងយកមាត្រា290នៃក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជានឹងច្បាប់អវតកដែលថាដូចមិនចូលក្នុងយុត្តាធិការរបស់អវតកគឺជាការបកស្រាយផ្ទុយនឹងខ្លឹមសារមាត្រា1នៃច្បាប់អវតកដែលជាច្បាប់ពិសេសសម្រាប់នៅក្នុងការអនុវត្តនៅអវតកយើងនេះម្យ៉ាងទៀតដូចមិនអាចចាត់ជាទុកជាស័ក្តិសក្តានុពលនៅក្នុងសំណុំរឿង001បានទេពីព្រោះដូចបានទទួលស្គាល់អំពីទួលនីតិនិងសិទ្ធិអំណាចរបស់ខ្លួនជាពិសេសទទួលស្គាល់ចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងនៅមន្ទីរស21ក្នុងនាមជាប្រធានមន្ទីរសន្តិសុខស21ដូច្នេះដូចត្រូវតែជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តឡើងក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខស21ដែលជាមន្ទីរសន្តិសុខមានលក្ខណៈពិសេសតែមួយគត់ក្នុងរចនាសម្ព័ន្ធមន្ទីរសន្តិសុខក្នុងរបបកម្ពុជាប្រជាធិបតេយ្យចំពោះការកំណត់ការទទួលខុសត្រូវរបស់ដូចស្ថិតនៅក្នុងយុត្តក្របខ័ណ្ឌមន្ទីរសន្តិសុខស21សហចក្រមស៊ើបអង្កេតបានបំបីសំណុំរឿងដែលនៅក្នុងសំណុំរឿង001ដូចត្រូវបានអង្គជំនុំជម្រះសាលាដំបងបានប្រកាសផ្ដន្ទាទោសដាក់ពន្ធនាគារកំណត់រយៈពេល35ឆ្នាំចំណែកឯសំណុំរឿង002ដូចអាចคล้ายទៅជាសាក្សីមានសក្តានុពលដែលអាចផ្ដល់សក្ខីកម្មបង្ហាញឲ្យឃើញអ្នកទាំងឡាយណាដែលជាមេដឹកនាំកំពូលជាប់ពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខស21ហើយដូចត្រូវបានសហចក្រមស៊ើបអង្កេតលើកលែងការចោទប្រកាន់ដូចរួចហើយសហប្រាជ្ញាសូមជម្រាបជូនអង្គជំនុំជម្រះតុលាការកំពូលថាការនៅដំណាក់កាលដំបូងនៃសាវនាការរបស់អង្គជំនុំជម្រះសាលាដំបងមេធាវីការពារក្តីដូចបានលើកឡើងតែអញ្ញត្តកម្មអំពីការហួសអញ្ញាយុកាលនៃក្រមព្រហ្មទណ្ឌឆ្នាំ1956អំពីបទល្មើសមនុស្សធាតុនិងទារុណកម្មតែមានចែងនៅក្នុងមាត្រា3នៃច្បាប់អវតកតែប៉ុណ្ណោះដែលការនោះបទល្មើស2នេះសហចក្រមស៊ើបអង្កេតបដិសេធមិនដាក់បញ្ចូលនៅក្នុងដីកាដំណោះស្រាយហើយសហប្រាជ្ញាបានប្តឹងឧទ្ធរណ៍នឹងដីកាដំណោះស្រាយរបស់សហចក្រមស៊ើបអង្កេតជាចុងក្រោយអង្គបរេជំនុំជម្រះបានសម្រេចគាំទ្រនូវបណ្ដឹងឧទ្ធរណ៍របស់សហប្រាជ្ញាដោយដាក់បញ្ចូលនូវបទល្មើសមនុស្សធាតុនិងទារុណកម្មនៅក្នុងដីការបស់ខ្លួនដូច្នេះការលើកឡើងរបស់សហមេធាវីការពារក្តីអំពីយុត្តាធិការបុគ្គល
នៅក្នុងសារណាបណ្ដឹងឧទ្ធរប្រឆាំងនឹងសាលក្រមរបស់អង្គជំនុំជម្រះសាលាដំបងនៅពេលនេះគឺមិនអាចទទួលយកបានឡើយពីព្រោះមិនស្របតាមខ្លឹមសារនៃមាត្រា89នៃវិធានផ្ទៃក្នុងដែលតម្រូវឲ្យភាគីត្រូវលើកអញ្ញត្តកម្មនៅពេលសាវនាការបឋមបើមិនដូច្នេះទេគឺមិនអាចទទួលយកបានឡើយជាមួយគ្នានឹងដែរមេធាវីការពារក្តីមិនបានផ្ដឹងឧទ្ធរអំពីទោសទេដែលអង្គជំនុំជម្រះសាលាដំបងបានផ្ដន់ទោសកំណត់រយៈពេល35ឆ្នាំមកលើដូចតែមេធាវីការពារក្តីបានលើកអំពីការភ័ន្តច្រឡំនៅក្នុងការកំណត់យុត្តាធិការបុគ្គលដូចខុសដែលនាំឲ្យមានការដោះលែងដូចចំពោះការកំណត់យុត្តាធិការបុគ្គលអង្គជំនុំជម្រះសាលាដំបងបានសម្រេចត្រឹមត្រូវហើយដោយអង្គជំនុំជម្រះសាលាអង្គជំនុំជម្រះយល់ឃើញថាដូចគឺស្ថិតនៅក្នុងយុត្តាធិការរបស់អវតកជាលក្ខណៈបុគ្គលក្នុងឋានៈជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មនានាក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខស21ដែលបានប្រព្រឹត្តឡើងក្នុងកំឡុងថ្ងៃ17មេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979ហើយម្យ៉ាងទៀតដឹកខ្លួនឯងជារឿយៗតែបានទទួលស្គាល់ការទទួលខុសត្រូវរបស់ខ្លួនចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខស21ក្នុងនាមជាប្រធានតាំងពីដំណាក់កាលស៊ើបអង្កេតមកម្លេះចង់បញ្ចប់នៅថ្ងៃសាវនាការដែលសាវនាការបានប្រព្រឹត្តឡើងអស់រយៈពេលចំនួន9ខែចាប់តាំងពីថ្ងៃទី30ខែមិថុនាឆ្នាំ2009ដល់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2009ដែលជាថ្ងៃត្រូវធ្វើសេចក្តីសន្និដ្ឋានបិទការពិភាក្សាដេញដោលក្នុងការធ្វើសេចក្តីសន្និដ្ឋានបិទពិភាក្សាការដេញដោលនេះមេធាវីការពារក្តីដូចបានលើកអំពីការកំណត់យុត្តាធិការលើរូបដូចទៅវិញហើយការកំណត់យុត្តាធិការខុសគឺនាំឲ្យដូចត្រូវបានដោះលែងហើយដូចខ្លួនឯងផ្ទាល់ក៏បាននិយាយសម្ដីចុងក្រោយរបស់ខ្លួនដោយសុំឲ្យអង្គជំនុំជម្រះសាលាដំបងដោះលែងខ្លួនដែរផ្ទុយទៅវិញមេធាវីការពារដូចផ្នែកខាងអន្តរជាតិដែលបានសន្និដ្ឋានបង្ហាញឲ្យឃើញថាគ្រាន់តែចង់សម្រាលទោសដូចតែប៉ុណ្ណោះមេធាវីដូចបានលើកឡើងថាការជំទាស់របស់ចៅក្រមឡាវែននៅក្នុងការផ្ដន្ទាទោសកំណត់មិនឲ្យលើស30ឆ្នាំបានបង្ហាញឃើញថាអង្គជំនុំជម្រះសាលាដំបងរកសម្លេងមិនបានគ្រប់គ្រាន់ក្នុងការកំណត់យុត្តាធិការទៅលើដូចក្នុងន័យនេះសហប្រញ្ញាសូមឆ្លើយតបវិញថាការលើកឡើងនៅអំណះអំណាងខាងលើនេះជាការយល់ច្រឡំពីព្រោះអង្គជំនុំជម្រះសាលាដំបងយល់ឃើញថាដូចគឺស្ថិតនៅក្នុងយុត្តាធិការរបស់អវតកជាលក្ខណៈបុគ្គលក្នុងឋានៈជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មនានាដែលបានប្រព្រឹត្តឡើងនៅក្នុងកំឡុងថ្ងៃ17មេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979ក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខស21ប៉ុន្តែតាមពិតចៅក្រមឡាវែននិងចៅក្រមខាត្រៃបានជំទាស់ទៅនឹងការអនុវត្តក្រមព្រហ្មទណ្ឌកម្ពុជាឆ្នាំ1956ដែលមានចែងនៅក្នុងមាត្រា3នៃច្បាប់អវតកអំពីបទមនុស្សឃាតនិងទារុណកម្មតែប៉ុណ្ណោះដែលបានបន្តអញ្ញាយុកាលដោយរំលោភលើគោលការណ៍អប្រតិសកម្មដោយដែលបានលើកឡើងក្នុងអញ្ញត្តកម្មរបស់មេធាវីការពារដូចនីពេលសាវនាការបឋមសហប្រញ្ញាសូមបញ្ជាក់ជូនដែរចំពោះអង្គជំនុំជម្រះតុលាការកំពូលថាអំពីការបកស្រាយច្បាប់ដែលមានចែងនៅក្នុងមាត្រា3នៃអវតកយោងតាមមាត្រា12និងមាត្រា31នៃកិច្ចព្រមព្រៀងគឺតុលាការនេះគឺប្រើច្បាប់កម្ពុជាក្នុងករណីច្បាប់ជាតិគ្មានទើបយកច្បាប់អន្តរជាតិមកជំនួសដូច្នេះត្រង់មាត្រា3អវតកត្រូវបានសភាជាតិអនុម័តរួចហើយកម្ពុជាប្រើច្បាប់ប្រព័ន្ធ Civil Law នោះមានន័យថាគ្មានចៅក្រមមកបកស្រាយច្បាប់ដែលសភាអនុម័តរួចហើយនោះឡើយការលើកឡើងរបស់មេធាវីការពារក្តីដែលថាដូចមានឋានានុក្រមទាបជាងគេបង្អស់
ដែលនៅក្នុងជួរបកកុម្មុយនីសកម្ពុជានិងទាំងក្នុងអាជ្ញាធររបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យដោយដកស្រង់ពីឯកសារបង្ហាញរបស់អ្នកស៊ើបអង្កេតរបស់ការិយាល័យសហប្រាជ្ញាក្រេតហើយថាដូចមានឋានៈស្មើនឹងកងវិរៈសេនាធំការទាញអំណះអំណាងនេះដោយសារដូចមិនមែនជាសមាជិកអចិន្ត្រៃយ៍ឬជាសមាជិកមជ្ឈិមបកនៅក្នុងជួរបកហើយក៏មិនមែនជារដ្ឋមន្ត្រីក្នុងក្រសួងឬគណៈកម្មការណាមួយដែរប៉ុន្តែផ្ទុយទៅវិញដូចមានឋានៈស្មើនឹងកងវិរៈសេនាធំនៃកងទ័ពបដិវត្តកម្ពុជាប្រជាធិបតេយ្យដែលនៅក្នុងកងទ័ពសេនាវិរៈសេនាធំនេះមានចំនួនកងកម្លាំងប៉ុន្មានអ្នកនោះវាពិបាកដឹងណាស់ចំពោះការសម្ងាត់អំពីចំនួនកម្លាំងពិតប្រាកដនៅក្នុងកងទ័ពកម្រមានព័ត៌មានជាក់លាក់ប៉ុន្តែតាមចម្លើយរបស់ដូចនៅចំពោះមុខសហជក្រមស៊ើបអង្កេតបានបញ្ជាក់ថាកម្លាំងចូលរួមបង្កើតបានជាសមាជិកភាពរបស់មន្ទីរសន្តិសុខស21មានកម្លាំងមកពីកងពល703របស់ណាតមានចំនួនប្រហែល300នាក់កម្លាំងមកពីមន្ទីរសន្តិសុខម13មានចំនួន10នាក់និងកម្លាំងមួយចំនួនទៀតដែលដឹកនាំដោយឈ្មោះសុកជាងនេះទៀតយោងតាមឯកសារកម្លាំងរបស់មន្ទីរសន្តិសុខស21មានចំនួន2327នាក់នៅក្នុងខែមិនិលឆ្នាំ1977ដូច្នេះទោះបីមេធាវីការពារដូចបានលើកឡើងថាដូចមានឋានៈទាបក៏ដោយប៉ុន្តែតាមពិតដូចមានបានគ្រប់គ្រងដំណើរការប្រកបដោយប្រសិទ្ធភាពនៅប្រតិបត្តិការរបស់មន្ទីរស21ក្នុងនាមជាប្រធានមន្ទីរសន្តិសុខដែលមានវិសាលភាពទូទាំងប្រទេសនិងមានលក្ខណៈពិសេសតែមួយគត់ក្នុងចំណោមមន្ទីរសន្តិសុខនានានៅសម័យរបបកម្ពុជាប្រជាធិបតេយ្យដែលទាំងសហប្រាជ្ញាទាំងសហចក្រមស៊ើបអង្កេតនិងអង្គជំនុំជម្រះសាលាដំបងជលឃើញថាគឺស្ថិតនៅក្នុងយុទ្ធាធិការរបស់អវតកដែលជាលក្ខណៈបុគ្គលក្នុងឋានៈជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មនានាដែលបានប្រព្រឹត្តឡើងនៅក្នុងកំឡុងថ្ងៃ17មេសាឆ្នាំ1175ដល់ថ្ងៃទី6ខែមករាឆ្នាំ1179ក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខស21ដោយពិចារណាលើអង្គហេតុដែលតាក់ទងនឹងលក្ខណៈពិសេសរបស់មន្ទីរសន្តិសុខស21មុនពេលអង្គជំនុំជម្រះសាលាដំបងសម្រាប់ចេញសាលក្រមរបស់ខ្លួនកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2010អង្គជំនុំជម្រះសាលាដំបងបានដំណើរការនីតិវិធីដោយមានការសាវនាការបឋមដើម្បីទុកសិទ្ធឲ្យភាគីលើកអំពីអញ្ញត្តកម្មដូចដែលបានកំណត់នៅក្នុងវិធានផ្ទៃក្នុងសាវនាការលើអង្គសេចក្តីពេញលេញបានចាប់ដំណើរការអស់រយៈពេល6ខែគឺចាប់តាំងពីថ្ងៃទី30ខែមីនាឆ្នាំ2009រហូតដល់ថ្ងៃទី17ខែកញ្ញាឆ្នាំ2009និងភាគីមានរយៈពេលជិត3ខែសម្រាប់ធ្វើសេចក្តីសន្និដ្ឋានបတ်កិច្ចពិភាក្សាដេញដោលដែលការធ្វើសេចក្តីបတ်កិច្ចពិភាក្សាដេញដោលត្រូវបានធ្វើឡើងនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2010ចុងក្រោយសាលក្រមត្រូវបានប្រកាសជាសាធារណៈនៅថ្ងៃទី26ខែកក្កដាឆ្នាំ2010ចាប់តាំងពីជនជាប់ចោទដូចត្រូវបានចាប់ខ្លួននិងចូលខ្លួនមកចំពោះមុខអវតកដំបូងនៅថ្ងៃទី31ខែកក្កដាឆ្នាំ2007ជនជាប់ចោទខ្លួនឯងផ្ទាល់និងមេធាវីការពារក្តីបានចូលរួមក្នុងនីតិវិធីជាច្រើនដែលធ្វើឡើងដោយសហជក្រមស៊ើបអង្កេតដូចជាការចូលរួមក្នុងនីតិវិធីសួរយកចម្លើយជនជាប់ចោទការចូលរួមក្នុងនីតិវិធីនៃការចោះធ្វើស្ការស៊ើបអង្កេតដល់ទីកន្លែងកើតហេតុទាំងវាលវិឃាតជើងឯកនិងមន្ទីរតាំងមន្ទីរស21ដែលយើងហៅថាសារមន្ទីរទួលស្លែងនឹងការចូលរួមក្នុងនីតិវិធីនៃការសួរតទល់ដែលនីតិវិធីទាំងអស់នេះត្រូវការការស៊ើបអង្កេតអស់រយៈពេលមួយជាង1ឆ្នាំគិតមកត្រឹមសហជក្រមស៊ើបអង្កេតចេញនៃការដំណោះស្រាយនៅថ្ងៃទី8ខែកក្កដាឆ្នាំ2008នៅពេញរយៈពេលនៃការស៊ើបអង្កេតរបស់សហជក្រមស៊ើបអង្កេតលោកមេធាវីការពារក្តីរបស់ជនជាប់ចោទដូចខកខានមិនបានដាក់សំណើស្នើសុំបំពេញកិច្ចដែលតាក់ទងនឹងការកំណត់យុទ្ធាធិការបុគ្គលដូច
ដោយកោះហៅនួនជាដែលជាអ្នកឋានៈខ្ពស់ជាងដូចទោះបីជាមេធាវីការពារក្តីដូចខ្លួនបានអះអាងថាសហប្រេញាមានការភ័ន្តច្រឡំនៅក្នុងការកំណត់យុទ្ធាធិការដូចតាំងពីដំបូងមកហើយក៏ដោយជាងនេះទៀតនៅក្នុងដំណើរការនីតិវិធីឬអង្គសេចក្តីជាពិសេសនៅក្នុងដំណើរការនីតិវិធីអង្គសាវនាការបឋមលោកមេធាវីការពារក្តីដូចគួរតែលើកអញ្ញត្តកម្មអំពីយុទ្ធាធិការបុគ្គលជាជាងលើកអញ្ញត្តកម្មអំពីអញ្ញាយុកាលនៃក្រមព្រហ្មទណ្ឌឆ្នាំ1956ក្រៅពីនេះទៀតមេធាវីការពារក្តីទាំងជាតិទាំងអន្តរជាតិបានទទួលស្គាល់នៅអង្គហេតុជាច្រើនដែលសហប្រាជ្ញាបានស្នើឡើងហើយជន់ជាប់ចោតខ្លួនឯងផ្ទាល់បានទទួលស្គាល់ការទទួលខុសត្រូវរបស់ខ្លួនចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងក្របខ័ណ្ឌមន្ទីរស-21ដែរដូចនេះការខកខានមិនបានអនុវត្តសិទ្ធិរបស់ខ្លួនក្នុងនាមជាមេធាវីការពារក្តីឲ្យបានត្រឹមត្រូវតាំងពីដំណាក់កាលស៊ើបអង្កេតរបស់សហជាក្រុមស៊ើបអង្កេតនិងតាំងពីដំណាក់កាលដំបូងនៅចំពោះមុខអង្គជំនុំជម្រះសាលាដំបូងដែលបានតម្រូវឲ្យវិធានទីតម្រូវដោយវិធានទីក្នុងជាពិសេសចំពោះមុខអង្គជំនុំជម្រះសាលាដំបូងដែលតម្រូវឲ្យមេធាវីការពារឬភាគីលើកអញ្ញត្តកម្មនៅសាវនាការបឋមនៅពេលនេះនៅចំពោះមុខអង្គជំនុំជម្រះតុលាការកំពូលការលើកអញ្ញត្តកម្មរបស់មេធាវីការពារដូចអំពីយុទ្ធាធិការបុគ្គលដែលមិនអនុវត្តតាមវិធានទីក្នុងមិនអាចទទួលយកបានឡើយដូច្នេះអង្គជំនុំជម្រះតុលាការកំពូលគួរតែបដិសេធចោលអង្គសាវនាការជាទីគោរពមេធាវីការពារក្តីដូចនៅតែប្រកាន់ជំហរប្រឆាំងនឹងការបកស្រាយរវាងខ្លឹមសារនៃវិធាន89និងវិធាន87នៃវិធានទីក្នុងដដែលតាមខ្លឹមសារនៃវិធាន89ដែលបាននិយាយអំពីអញ្ញត្តកម្មដែលតម្រូវឲ្យភាគីលើកនៅពេលសាវនាការបឋមហើយតាមខ្លឹមសារនៃវិធាន87នៃវិធានទីក្នុងបានផ្ដល់ការអនុញ្ញាតឲ្យភាគីទាំងអស់បង្ហាញភ័ស្តុតាងបានគ្រប់ពេលវេលាទាំងអស់ក្នុងកំឡុងពេលសាវនាការដេញដោលដើម្បីឲ្យជន់ជាប់ចោតរួចផុតពីការចោតប្រកាន់មេធាវីការពារក្តីត្រូវបង្ហាញភ័ស្តុតាងដោះបន្ទុកអំពីអង្គហេតុដោយដែលបានចោតប្រកាន់នៅក្នុងដីកាបញ្ជូនរឿងឲ្យស៊ើបសួរឬដីកាដំណោះស្រាយឬសាលក្រមរបស់អង្គបរិយាជំនុំរះសាលដីកាមិនមែនក្រោយពេលសាវនាការអស់រយៈពេល9ខែគ្រាន់តែថាអង្គជំនុំជម្រះសាលាដំបូងមិនបានត្រួតពិនិត្យភ័ស្តុតាងលើយុទ្ធាធិការបុគ្គលហើយទៀមទីឲ្យមានការដោះលែងជនជាប់ដោតដូចនោះទេដូច្នេះការបកស្រាយលើវិធាន89មានខ្លឹមសារដូចនឹងវិធាន87នៃវិធានទីក្នុងនាំឲ្យវាមានការប៉ះពាល់ដល់សុខដុមវិធានរបស់អវតកជាងនេះទៀតមេធាវីការពារជនជាប់ចោតបានធ្វើសេចក្តីសន្និដ្ឋានចុងក្រោយបង្អស់ទាក់ទងនឹងអញ្ញត្តកម្មដែលបានលើកយោងការអនុវត្តនៅថ្នាក់ជាតិគឺជាការមិនត្រឹមត្រូវទេពីព្រោះថាតាមពិតមេធាវីការពារជនជាប់ចោតធ្វើសេចក្តីសន្និដ្ឋានចុងក្រោយប្រកាសមែនប៉ុន្តែការធ្វើសេចក្តីចុងក្រោយនេះមិនអាចលើកយកបញ្ហាទាក់ទងនឹងអញ្ញត្តកម្មបានទេការលើកអញ្ញត្តកម្មត្រូវបានកំណត់ដោយមាត្រា344នៃក្រមនីតិវិធីព្រហ្មទណ្ឌកម្ពុជាដែលចែងថាអញ្ញត្តកម្មត្រូវតែលើកឡើងឲ្យបានមុនដំណាក់កាលការពារដល់អង្គសេចក្តីបើពុំដូច្នេះទេពុំអាចទទួលយកបានឡើយជាមួយគ្នានឹងដែរសហមេធាវីបានលើកឡើងសហមេធាវីការពារក្តីបានលើកឡើងក្នុងសារណារបស់ខ្លួនអំពីច្បាប់ដាក់ក្រមកម្ពុជាប្រជាធិបតេយ្យនៅក្រៅច្បាប់នៅក្នុងសារណាក៏ដូចជាការលើកឡើងការពិព្រឹកមិញនេះមេធាវីការពារក្តីដូចបានលើកឡើងអំពីមាត្រា5នៃច្បាប់ស្តីពីការដាក់ក្រមកម្ពុជាប្រជាធិបតេយ្យនៅក្រៅច្បាប់នៅក្នុងកថាខណ្ឌទី15នៃសារណាបណ្ដឹងសាទុករបស់ខ្លួនថាច្បាប់នេះបានទុករយៈពេល6ខែដើម្បីឲ្យពួកខ្មែរក្រហមចោះចូលមករស់នៅក្នុងសង្គមជាតិជាមួយរាជរដ្ឋាភិបាលវិញដោយមិនយកទោសសហប្រាជ្ញាយល់ឃើញថាការមិនអនុវត្ត
ការចោះចូលឬមិនចោះចូលមិនមែនជាសមត្ថកិច្ចរបស់អវតកទេពេលនេះសំណុំរឿងនេះសហប្រញ្ញាពុំបានចោទប្រកាន់ដូចដោយយោងសហប្រញ្ញាបានចោទប្រកាន់ដូចដោយយោងទៅលើច្បាប់អវតកហើយនៅក្នុងដីកាបញ្ជូនរឿងឲ្យស៊ើបសួរក៏ដូចជាដីកាសន្និដ្ឋានស្ថាពររបស់សហប្រញ្ញារួមទាំងដីកាបញ្ជូនរឿងទៅជំនុំជម្រះរបស់សហចក្រមស៊ើបអង្កេតគឺគ្មានពាក់ព័ន្ធនឹងអង្គហេតុឬអង្គច្បាប់ស្ដីពីការដាក់ក្រមកម្ពុជាប្រជាធិបតេយ្យឲ្យនៅក្រៅច្បាប់ដែរដូច្នេះការលើកឡើងរបស់មេធាវីការពារក្តីប្រឆាំងពីអង្គហេតុនិងអង្គច្បាប់ដែលបានចោទទៅលើដូចជាមួយគ្នានឹងដែរគបបីអង្គជំនុំជម្រះសាលាតុលាការកំពូលកំលើកយកបញ្ហានេះមកពិចារណាការដែលមេធាវីការពារក្តីលើកឡើងថាមានការដោះលែងអ្នកទោសដោយមានចែងក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីនោះគឺមានការដោះលែងតែអ្នកទោសសង្គ្រាមនិងអ្នកទោសនយោបាយប៉ុណ្ណោះពីព្រោះនៅតែមានការពីព្រោះនៅពេលនោះគឺមានការប្រយុទ្ធគ្នារវាងបកពួកខ្មែរទាំងអស់រវាងរដ្ឋាភិបាលនិងចលនាប្រឆាំងតែចំពោះអ្នកដែលបានប្រព្រឹត្តបទឧក្រិដ្ឋនៅក្នុងចន្លោះឆ្នាំ1975ដល់ឆ្នាំ1979ដែលស្ថិតនៅក្នុងយុទ្ធាធិការរបស់អវតកមិនមានចែងទេដូច្នេះសូមសហមេធាវីការពារក្តីដូចទីពិនិត្យឡើងវិញអំពីកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីត្រង់ចំណុចការដោះលែងនិងនៅពិសេសត្រង់ចំណុចបបថានៃកិច្ចព្រមព្រៀងនោះចំណុចមួយទៀតដែលមេធាវីការពារក្តីបានលើកយោងនៅក្នុងសារណារបស់ខ្លួនដែរគឺយោងទៅលើមាត្រា99នៃក្រមព្រហ្មទណ្ឌឆ្នាំ1956គឺវាផ្ទុយនឹងមាត្រា100ក្រមព្រហ្មទណ្ឌឆ្នាំ1956ដោយតែមេធាវីការពារដូចបានលើកឡើងនៅក្នុងសារណាបណ្ដឹងអតររបស់ខ្លួនហើយគឺក្នុងកថាខណ្ឌទី35ថាដោយយោងតាមមាត្រា99នៃក្រមនីតិវិធីក្រមព្រហ្មទណ្ឌឆ្នាំ1956ដែលមានចែងថាអំពើទាំងឡាយដែលនឹងមិនចាត់ទុកជាបទល្មើសព្រហ្មទណ្ឌនៅពេលដែលអំពើនោះត្រូវបានធ្វើឡើងតាមបញ្ជាច្បាប់ហើយអ្នកដែលចាញ់បញ្ជានោះគឺជាអាជ្ញាធរស្របច្បាប់ចំពោះមេត្រាដែលមេធាវីដូចបានលើកឡើងនេះបាននាំឲ្យយើងអាចលើកការចោទសួរថាតើរបបកម្ពុជាប្រជាធិបតេយ្យដែលដឹកនាំដោយបកកុម្មុយនីសកម្ពុជាមានបានយកច្បាប់មកអនុវត្តដែរឬទេចម្លើយឆ្លើយថាគឺគ្មានច្បាប់ទេដោយសាររបបនេះបានបង្ហាញឲ្យសាធារណជនទាំងជាតិទាំងអន្តរជាតិឃើញថាជារបបឧក្រិដ្ឋមួយដោយផ្ដើមចេញពីការកាប់សម្លាប់អតីតមន្ត្រីរដ្ឋាភិបាលសាធារណរដ្ឋខ្មែរនៅដំណាក់កាលដំបូងនៃថ្ងៃជ័យជំនះ17មេសា75ដែលបានជន្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញដែលជាការយុទ្ធវិធីមួយក្នុងការចាប់ការសម្លាប់អតីតមន្ត្រីរដ្ឋាភិបាលសាធារណរដ្ឋខ្មែរដោយយកលេសថាអាមេរិកកាំងនិងទម្លាក់គ្រាប់បែកហើយបន្តបន្តទៀតដោយចាប់ផ្ដើមសម្រិតសម្រាំងនៅក្នុងជួររបស់ខ្លួនដោយចោទថាជាខ្មាំងបង្កប់ស៊ីរូងផ្ទៃក្នុងម្យ៉ាងទៀតនួនជាប្រធានសភាតំណាងប្រជាជនដែលជាទូទៅគេដឹងគ្រប់គ្នាហើយថាសភាជាស្ថាប័នធ្វើច្បាប់ដូចនេះយើងឃើញថានៅក្នុងអំណាចរបស់ខ្លួនសភាតំណាងប្រជាជនមិនបានបង្កើតច្បាប់សម្រាប់អនុវត្តទេក្រៅតែពីការអនុវត្តគោលនយោបាយឧក្រិដ្ឋរបស់បកកុម្មុយនីសកម្ពុជាជាងនេះទៅទៀតនៅពេលសហចក្រមស៊ើបអង្កេតសួរពាក់ព័ន្ធនឹងមន្ទីរស-21ដែលបង្កើតឡើងដោយបកកុម្មុយនីសកម្ពុជាក្នុងគោលបំណងសម្រិតសម្រាំងនិងវែកមុខជន់ក្បត់ក្នុងជួរបកក្នុងជួរកងទ័ពនិងក្នុងជួររដ្ឋអំណាចរបស់ខ្លួននិងទទួលផងដែរកិញបរទេសដែលត្រូវចាប់ខ្លួននៅក្នុងស្រុកព្រមទាំងជនស៊ីវិលនិងទាហានដែលនៅក្រៅការប្រយុទ្ធហើយដែលអ្នកទាំងអស់នោះត្រូវបានការពារនិងទទួលការវិនិច្ឆ័យដោយច្បាប់ដូចបានឆ្លើយថាខ្លួនមិនមានការអធិប្បាយលើចំណុចនេះទេទោះបី
របបកម្ពុជាប្រជាធិបតេយ្យមានអាសនៈធម៌មានរូបនៅក្នុងអង្គការសហប្រជាជាតិក៏ដោយប៉ុន្តែចុងក្រោយរបបកម្ពុជាប្រជាធិបតេយ្យត្រូវបានគេដឹងឮគ្រប់គ្នាថាជារបបមួយដែលគ្មានច្បាប់គឺមានតែចេតនាឧក្រិដ្ឋនិងមានពិរុទ្ធភាពចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងក្នុងយុទ្ធាធិការដែលបានចែងនៅក្នុងច្បាប់អវតកផ្ទុយទៅវិញការលើកយកមេត្រាខាងលើរបស់មេធាវីការពារដូចខ្លឹមសារមេត្រា100នៃច្បាប់ក្រមព្រហ្មទណ្ឌឆ្នាំ1956បានចែងយ៉ាងច្បាស់ថាអ្នកក្រមបង្គាប់ដែលទទួលបញ្ជាហើយដឹងថាបញ្ជានោះខុសច្បាប់មិនអាចគេចពីការទទួលខុសត្រូវបានទេក្នុងខ្លឹមសារមេត្រា100នេះដោយផ្សារភ្ជាប់នឹងអង្គហេតុជាក់ស្ដែងរបស់ដូចដែលស្ថិតនៅក្រោមក្របខណ្ឌនៃការស៊ើបសួរតាក់ទងនឹងមន្ទីរស-21យើងឃើញថាដូចបានដឹងអំពីអំពើឧក្រិដ្ឋនៃការអនុវត្តនយោបាយរបស់បក្សកុម្មុយនីស្តកម្ពុជាចាប់តាំងពីឆ្នាំ1973ក្នុងនាមខ្លួនជាប្រធានមន្ទីរម-13នៅក្នុងឆ្នាំ1975និងក្រោយទទួលបរាជ័យរបបលន់នល់តាមរយៈការជំនះប្រជាជនការដកហូតកម្មសិទ្ធិនិងការសម្លាប់ជាឈុតជាឈុតដូចនេះយើងសន្និដ្ឋានថាដោយពិតជាបានដឹងអំពីបទបញ្ជារបស់ថ្នាក់លើរបស់ខ្លួនឲ្យអនុវត្តគោលមេគានយោបាយរបស់បកនៅក្នុងការកំទេចខ្មាំងទោះបីថាខ្លួនចង់ដកខ្លួនចេញពីការងារសន្និបាតនេះក៏ដកមិនរួចដែរដូចមិនអាចកិច្ចចេញពីការទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងក្របខណ្ឌនៃមន្ទីរសន្តិសុខស-21បានឡើយទោះបីខ្លួនអះអាងថាខ្លួនធ្វើការងារនេះក្រោមបញ្ជារបស់ថ្នាក់លើក៏ដោយម្យ៉ាងទៀតមាត្រា29នៃច្បាប់អវតកចែងថាប្រការដែលថាជនសង្ស័យបានប្រព្រឹត្តអំពើឧក្រិដ្ឋទៅតាមបញ្ជារបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យឬរបស់ថ្នាក់លើណាមួយមិនអាចជួយជនសង្ស័យនេះឲ្យរួចផុតពីការទទួលខុសត្រូវជាបុគ្គលចំពោះបទឧក្រិដ្ឋនេះបានឡើយជាបន្ទាប់នេះខ្ញុំបន្តទៅទៀតនេះខ្ញុំសូមជម្រាបជូនអង្គជំនុំជម្រះតុលាការកំពូលថាសហប្រាជ្ញានឹងលើកបញ្ជាក់ដែលតាក់ទងទៅនឹងឯកសារ2ក្នុងនោះគឺឯកសារមន្ទីរគុកខ្មែរក្រហមហើយនឹងការសិលិច131ប្រវត្តិរូបដូច្នេះដោយសារមានការអង្គជំនុំជម្រះទទួលស្គាល់នៅឯកសារនេះសហប្រាជ្ញានឹងធ្វើការបកស្រាយខ្លះៗតាក់ទងទៅនឹងឯកសារទាំងពីរនេះយ៉ាងសហប្រាជ្ញាក៏សូមជម្រាបថាគោលនយោបាយរបស់បក្សកុម្មុយនីស្តកម្ពុជានឹងគឺត្រូវអនុវត្តដោយមន្ទីរសន្តិសុខហើយបរិធានមន្ទីរសន្តិសុខហ្នឹងគឺជាបេះដូងនៃគោលនយោបាយរបស់បក្សកុម្មុយនីស្តកម្ពុជាក្នុងការបោសសម្អាតខ្មាំងជាក់ស្ដែងនិងអ្នកដែលគេគិតថាជាខ្មាំងចំពោះមន្ទីរសន្តិសុខស-21គឺជាមន្ទីរសន្តិសុខសំខាន់បំផុតនៅក្នុងបរិធាននេះទោះបីជាភ័ស្តុតាងមិនបានបង្ហាញជាក់លាក់ថាមន្ទីរសន្តិសុខស-21មានតួនាទីត្រួតត្រាទៅលើមន្ទីរសន្តិសុខផ្សេងៗទៀតនៅទូទាំងប្រទេសក៏ដោយប៉ុន្តែវាច្បាស់ណាស់ថាមន្ទីរសន្តិសុខស-21គឺស្ថិតនៅលើគេបង្អស់នៃឋានានុក្រមមន្ទីរសន្តិសុខរបស់បក្សកុម្មុយនីស្តកម្ពុជានិងមានលក្ខណៈពិសេសតែមួយគត់ដែលសហប្រាជ្ញាបានរកឃើញនៅចំណុចពិសេសដូចខាងក្រោមទី1ដោយមន្ទីរសន្តិសុខស-21ជាមន្ទីរមួយតែមួយគត់នៅក្នុងប្រទេសកម្ពុជានៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែលចាត់ទុកថាក្នុងឋានៈមជ្ឈមដែលតាក់ទងនឹងអ្នកតំណងផ្ទាល់ជាមួយនឹងគណៈអចិន្ត្រៃយ៍បក្សកុម្មុយនីស្តកម្ពុជាដែលមន្ទីរនេះបានផ្ដល់យោបល់និងរាយការណ៍ដោយផ្ទាល់អំពីការបោះសម្អាតខ្មាំងទៅឋានៈលើមានសុនសេននិងក្រោយមកនួនជាដែលដូចត្រូវរាយការជាប្រចាំតាមរយៈទូរស័ព្ទសម្ងាត់ចំពោះសុនសេនឬតាមរយៈនារសាចំពោះនួនជាទី2លក្ខណៈពិសេសគឺថាស-21គឺជាមន្ទីរសន្តិសុខថ្នាក់មជ្ឈមតែមួយគត់ដែលមានភារកិច្ចក្នុងការចាប់ខ្លួនឃុំខ្លួនសួរចម្លើយនិងប្រហារជីវិតកម្មាភិបាលដឹកនាំជាន់ខ្ពស់
ក្នុងជួរបកគមនីកម្ពុជានៅក្នុងក្រសួងគណៈកម្មការទីការស្ថាប័នរដ្ឋបាលកងទ័ពបដិវត្តកម្ពុជានៅថ្នាក់ភូមិភាគថ្នាក់តំបន់របស់កម្ពុជាប្រជាធិបតេយ្យសហប្រាជ្ញាសូមជូនឧទាហរណ៍ជាក់ស្ដែងមួយចំនួនដូចជាវ៉ាន់វ៉េតហៅពេញធួជាសមាជិកគណៈកម្មការចន្ទ្រៃនិងជាឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកខាងសេដ្ឋកិច្ចកុយធួនហៅធុចរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មហូនឹមហៅភ័ស្រដ្ឋមន្ត្រីក្រសួងឃោសនាការនិងព័ត៌មានតូចភឿនហៅភិនរដ្ឋមន្ត្រីក្រសួងសាធារណការសួសវ៉ាស៊ីហៅឌឿនអតីតប្រធានមន្ទីរ870និងជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មណងសួនហៅជ័យហៅសែនលេខាគណៈកម្មការកសិកម្មឈឹមសំអោកឈឹមសំអោកហៅប៉ងមន្ទីររដ្ឋាភិបាលឆាយកំហហៅហុកសេនាធិការក្រសួងការពារជាតិសៀតឆែហៅទុំសេនាធិការក្រសួងការពារជាតិជេងអនរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនៃសរ៉ាន់ហៅសានលេខាភូមិភាគអេសានមូលសម្បត្តិហៅរស់ញឹមលេខាភូមិភាគពាយ័តជូជេតហៅស៊ីលេខាភូមិភាគបច្ចំតិតសុនហៅញ៉ែមគណៈកម្មការពាណិជ្ជកម្មសួស្នៅហៅឈូកលេខាតំបន់24ភូមិភាគបូព៌ាកែកំហួតហៅសតលេខាតំបន់7ភូមិភាគពាយ័តច័ន្ទចក្រីហៅព្រំបាត់លេខាកងពល170អិនឡនហៅណាតអតីតលេខកងពល703អឹងសុកប្រធានពាណិជ្ជកម្មប្រចាំក្រុងហុងកុងញ៉ែមថូលេខាមន្ទីរសន្តិសុខតំបន់32ភូមិភាគប្រចាំឈ្មោះទាំងអស់នេះដែលបានលើកឡើងអំបញ្ញមិញសហប្រាជ្ញាគ្រាន់តែលើកដោយសង្ខេបខ្លីបំផុតដើម្បីបង្ហាញថាមានកម្មាភិបាលជាន់ខ្ពស់ជាច្រើនអ្នកត្រូវបានសម្លាប់នៅមន្ទីរស21ដែលមន្ទីរសន្តិសុខផ្សេងផ្សេងទៀតគ្មានហើយមន្ទីរសន្តិសុខចុងជ្រោយរឹតតែគ្មានទៅទៀតចំពោះចំនួននឹងឈ្មោះអ្នកទោសលំអិតគឺមាននៅក្នុងបញ្ជីអ្នកទោសរបស់មន្ទីរសន្តិសុខស21ដែលការិយាល័យសហប្រាជ្ញាបានធ្វើឡើងហើយដូចក៏បានព្រមព្រៀងនឹងបញ្ជីឈ្មោះនោះដែរនៅក្នុងដំណាក់កាលស៊ើបអង្កេតក្រៅពីនេះទៅទៀតមន្ទីរសន្តិសុខស21ក៏បានដំណើរការជាឧបករណ៍មួយសម្រាប់ការបោះសម្អាតសមាជិកសន្តិសុខផ្ទៃក្នុងខ្លួនឯងផងដែរដោយសារដូចបានផ្ដួចដើមជ្រុំជ្រែងឲ្យមានការចាប់ខ្លួននិងកំទេចនៅអ្នកនៅក្រោមបង្គាប់របស់ខ្លួនអស់ជាច្រើនរយអ្នកនៅមន្ទីរស21និងព្រៃសដែលនៅព្រៃសដូចបានទទួលស្គាល់មានការយកអ្នកទោសពីព្រៃសទៅសម្លាប់នៅជើងឯកដូចបានអានឯកសារ ERN លេខ00006728ដែលជាឯកសារនេះបានបញ្ជាក់ថាមនុស្ស17នាក់ត្រូវបានបញ្ជូនទៅសម្លាប់ដោយដឹកពីព្រៃសទៅជើងឯកនិងបញ្ជាក់ផងដែរនៅចំនួនកុមារ160នាក់ត្រូវបានបញ្ជូនទៅសម្លាប់នៅជើងឯកមនុស្សទាំងនោះបើសិនជាគ្មានការជ្រុំជ្រែងពីដូចទេនោះថ្នាក់លើមិនដឹងពីទោសកំហុសរបស់បុគ្គលិកទាំងនោះឡើយហើយក៏គ្មានការចាប់ខ្លួននិងសម្លាប់អ្នកទាំងនោះដែរករណីនេះដូចក៏បានទទួលស្គាល់ដែរថារាល់ការស្នើរបស់គាត់ទៅថ្នាក់លើមិនដែលមានការបដិសេធទេការនេះបង្ហាញឲ្យឃើញថាដូចជាអ្នកមានអំណាចដ៏ធំធេងក្នុងការសម្រេចលើវាសនាអ្នកក្រោមបង្គាប់របស់ខ្លួនផ្ទាល់ដោយមិនអាចប្រកែកបានឡើយវាផ្ទុយទៅនឹងការលើកឡើងរបស់មេធាវីការពារក្តីដែលអះអាងថាកូនក្តីរបស់ខ្លួនគ្មានអំណាចក្នុងការចាប់ចោងជនណាឡើយដែលផ្ទុយពីចម្លើយរបស់សាក្សីហឹមហុយដែលបានឆ្លើយថាជនជាប់ចោតមានពេលខ្លះបានទៅចាប់អ្នកទោសដោយផ្ទាល់ចំណុចទី3ដែលជាលក្ខណៈពិសេសនោះគឺមន្ទីរស21ជាមន្ទីរសន្តិសុខតែមួយគត់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែលមានវិសាលភាពប្រតិបត្តិការទូទាំងប្រទេសនិងបានជ្រៀតចូលដល់គ្រប់ថ្នាក់ទាំងអស់នៃរបបនេះមន្ទីរនេះបានផ្ដល់យោបល់
និងសម្របសម្រួលការបោសសម្អាតយ៉ាងទូលំទូលាយជាមួយនឹងរដ្ឋអំណាចផ្នែករដ្ឋបាលនិងយោធាទូទាំងប្រទេសកម្ពុជាជាឧទាហរណ៍ជាក់ស្ដែងដូចបានចូលរួមប្រជុំនៅកងពល290និងកងពល170ស្រាវយកឈ្មោះ29អ្នកទៀតឲ្យមានការសហការរវាងដូចប្រធានមន្ទីរស21និងកងពលទាំងពីរខាងលើមន្ទីរសន្តិសុខស21ទទួលអ្នកទោសពីគ្រប់កន្លែងទាំងអស់ដែលគេបញ្ជូនមកចំណុចទី4លក្ខណៈពិសេសនេះដែរមន្ទីរនេះបានប្រើប្រាស់ធនធានយ៉ាងទូលំទូលាយនិងបានបង្កើតនៅទម្រង់ដ៏ប៉ិនប្រសប់បំផុតសម្រាប់ដំណើរការដូចជាការគ្រប់គ្រងការឃុំឃាំងការសួរចម្លើយនិងការសម្លាប់អ្នកទោសការគ្រប់គ្រងបង្កើតបានជាអង្គការលេខដែលមានសមាសភាពនិងតួនាទីច្បាស់លាស់ការឃុំឃាំងបានដាក់ចេញនៅសារាចរច្បាស់លាស់សម្រាប់អ្នកយាមដើម្បីត្រួតពិនិត្យអ្នកទោសជាប់ឃុំឃាំងការសួរចម្លើយបង្កើតឲ្យមានក្រុមសួរចម្លើយ3គឺក្រុមតជាក្រុមអង្គៀមនិងក្រុមក្តៅដែលទទួលបានការបណ្ដុះបណ្ដាលនិងបំពាក់បំពន់ស្មារតីពីដូចព្រមទាំងបង្កើតឲ្យមានក្រុមសួរចម្លើយអ្នកទោសពិសេសការសម្លាប់បានបង្កើតឲ្យមានវិធីនៃការសម្លាប់តាមរបៀបបូមឈាមនិងការដឹកយកទៅសម្លាប់នៅជើងឯកដោយមានចំណាដូចចាបញ្ជាដាច់ខាតថាពូពេងវាយឲ្យម៉ត់មន្ទីរស21ជាមន្ទីរសន្តិសុខរបស់កម្ពុជាប្រជាធិបតេយ្យដ៏ធំបំផុតផងដែរបើនិយាយពីចំនួនបុគ្គលិកដែលមានរហូតដល់ជាង2327នាក់ដែលគ្មានមន្ទីរសន្តិសុខឬគុកណាមួយនៅទូទាំងប្រទេសមានបុគ្គលិកយ៉ាងច្រើនសម្បើមបែបនេះទេចំណុចទី5ដែលជាលក្ខណៈពិសេសដែរគឺមន្ទីរស21បានទទួលអ្នកទោសឆ្លើយសឹកវៀតណាមនិងជនស៊ីវិលវៀតណាមអ្នកទោសជាជនប្រចាំប្រទេសដែលចាប់បានឧទាហរណ៍ជនប្រចាំប្រទេស3នាក់ដែលបានចាប់មកពីសមុទ្រកំពង់សោមហើយត្រូវបញ្ជូនត្រង់មកស21ដែរគឺមិនមែនបញ្ជូនទៅតំបន់ឬគុកស្វាយ័តកំពង់សោមជាមុននោះទេដូចនេះវាច្បាស់ណាស់ថាមន្ទីរស21ពិតជាមានសិទ្ធិអំណាចធំជាងមន្ទីរសន្តិសុខដទៃទៀតនិងលាតសន្ធឹងទូទាំងប្រទេសដូចតាមការរៀបរាប់និងការឃើញនៅចំណុចពិសេសពិសេសរបស់មន្ទីរសន្តិសុខស21ដែលបានរៀបរាប់អំបញ្ញមិញនេះសហប្រញ្ញាមេធាវីការពារក្តីខកខានមិនបានបង្ហាញឬមិនបានរកឃើញចំណុចពិសេសរបស់មន្ទីរសន្តិសុខចុងជ្រោយដោយសហប្រញ្ញាបានរកឃើញចំណុចពិសេសរបស់មន្ទីរសន្តិសុខស21នោះទេការដែលមេធាវីការពារក្តីលើកឡើងនៅក្នុងកថាខណ្ឌ43នៃការឆ្លើយតបរបស់សហមេធាវីការពារក្តីជនជាប់ចោទកាន់កិច្ចយោហៈដូចនោះទៅនឹងចម្លើយតបរបស់សហប្រញ្ញានៅថ្ងៃទី20ខែធ្នូឆ្នាំ2010ថាប្រសិនបើកាន់កិច្ចយោហៈដូចជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងក្របខ័ណ្ឌមន្ទីរសន្តិសុខស21ក៏ត្រូវចោទប្រកាន់ប្រធានមន្ទីរសន្តិសុខផ្សេងៗទៀតដែរផ្ទុយទៅវិញប្រសិនបើដោយការយល់ឃើញរបស់សហប្រញ្ញាថាគ្មានយុទ្ធាធិការបកគលលើប្រធានមន្ទីរសន្តិសុខនីតិទូទាំងប្រទេសទាំង195នោះកាំងកាច់អ៊ីវហៅដូចជាប្រធានមន្ទីរសន្តិសុខក៏គ្មានដែរត្រង់ចំណុចនេះដោយបានលើកដោយមេធាវីការពារក្តីខាងលើសហប្រញ្ញាសូមបញ្ជាក់ជូនមេធាវីការពារក្តីជាតិទាំងពីររូបថាលោកមេធាវីបានលើកយកឯកសារដែលមានចំណងជើងថាគុកខ្មែរក្រហមផេងពងរាស៊ីបានពិពណ៌នាអំពីទីតាំងមន្ទីរសន្តិសុខទាំងអស់នៅក្នុងប្រទេសក្នុងរបបកម្ពុជាប្រជាធិបតេយ្យជាពិសេសបានដកស្រង់យកមន្ទីរសន្តិសុខចុងជ្រោយមកប្រៀបធៀបជាមួយនឹងមន្ទីរសន្តិសុខស21ដើម្បីភ្ជាប់យុទ្ធាធិការបកគលដែរនោះប៉ុន្តែមេធាវីការពារក្តីមិនបានសិក្សាវិភាគអំពីរចនាសម្ព័ន្ធឋានានុក្រមថាតើមន្ទីរសន្តិសុខចុងជ្រោយស្ថិតនៅក្នុងឋានានុក្រមថ្នាក់ណានៃរចនាសម្ព័ន្ធមន្ទីរសន្តិសុខមុននឹងទាញយកសេចក្តីសន្និដ្ឋានអំពីយុទ្ធាធិការបកគលដូចដែលជាប្រធានមន្ទីរសន្តិសុខស21ជាមួយនឹងប្រធានមន្ទីរសន្តិសុខចុងជ្រោយ
យោងតាមឯកសារដែលមានចំណងជើងថាខ្សែចង្វាក់នៃការភ័យខ្លាចដែលរៀបរៀងដោយអៀមេនត្រីបានបញ្ជាក់អំពីរចនាសម្ព័ន្ធមន្ទីរសន្តិសុខក្នុងរបបកម្ពុជាប្រជាធិបតេយ្យមានមន្ទីរសន្តិសុខ5ប្រភេទនៅក្នុងថ្នាក់នោះគឺថ្នាក់ទាបជាងគេគឺហៅថាមន្ទីរឆ្លប់ឃុំបន្ទាប់មកមាននៅស្រុកគឺក្នុងតំបន់គឺមានមន្ទីរសន្តិសុខស្រុកនិងតំបន់រីឯនៅក្នុងភូមិភាគមានមន្ទីរសន្តិសុខភូមិភាគនិងនៅថ្នាក់ខ្ពស់ជាងគេបង្អស់គឺមន្ទីរសន្តិសុខស21ដែលជាមន្ទីរសន្តិសុខស្ថិតនៅក្នុងថ្នាក់មជ្ឈមចំពោះមន្ទីរសន្តិសុខចុងជ្រោយដែលលោកមេធាវីកាពីក្តីបានលើកឡើងជាមន្ទីរសន្តិសុខថ្នាក់ស្រុកស្ថិតនៅក្នុងស្រុករលាបអៀខេត្តកំពង់ឆ្នាំងតំបន់31ភូមិភាគបច្ចំឯកសារដែលពាក់ព័ន្ធនឹងមន្ទីរសន្តិសុខចុងជ្រោយដែលសហមេធាវីបានលើកឡើងគឺនៅក្នុងពាក្យស្នើសុំភ័ស្តុតាងថ្មីហើយសម្រេចដោយអង្គជំនុំជម្រះតុលាការកំពូលថាជាភ័ស្តុតាងថ្មីនោះសហប្រាជ្ញានៅតែថាជាភ័ស្តុតាងដែលមាននៅក្នុងសំណុំរឿងរួចហើយពីព្រោះឯកសារនេះសហប្រាជ្ញាធ្លាប់បានឃើញកន្លងមកជាមួយគ្នានឹងដែរហើយមន្ទីរសន្តិសុខចុងជ្រោយនេះសហមេធាវីបានលើកឡើងមិនអាចយកជាឧបកិច្ចថាពីរដ្ឋជនកាំងកាច់អៀវហាក់ដូចប្រជាពីយុទ្ធាធិការរបស់អវតកដែលមានចែងនៅក្នុងមាត្រា1នៃច្បាប់អវតកបានឡើយឯកសារទី2ពាក់ព័ន្ធនឹងឯកសារអំពីប្រវត្តិរូប31នេះចំពោះឯកសារស្ដីពីប្រវត្តិរូបនេះដូចដែលសហមេធាវីបានស្នើឡើងនៅក្នុងសំណុំរឿងបន្ថែមភ័ស្តុតាងថ្មីហើយត្រូវបានអង្គជំនុំជម្រះតុលាការកំពូលទទួលយកនេះសហប្រាជ្ញានៅតែប្រកាន់ជំហរដដែលថាជាភ័ស្តុតាងដែលមានក្នុងសំណុំរឿងពីព្រោះឯកសារភ័ស្តុតាងចំនួន3ទំព័របែបនឹងពិតជាគ្មាននៅក្នុងសំណុំរឿងប្រកាសមែនហើយសហប្រាជ្ញាមិនមានអ្វីភ្ញាក់ផ្អើលនោះទេចំពោះឯកសារភ័ស្តុតាងចំនួន3ទំព័របែបនេះដោយហេតុថាសហប្រាជ្ញាធ្លាប់បានដឹងរួចហើយអំពីខ្លឹមសារដែលថាជនជាប់ចោតកាំងកាច់អៀវហៅដូចជាប្រធានមន្ទីរសន្តិសុខស21រៀបចំចម្លើយសារភាពឲ្យមានការពាក់ព័ន្ធចក្រីឈូកលីផែនដើម្បីធ្វើការបោះសម្អាតថ្នាក់លើមានប៉ុលពតនិងនួនជានិងសុនសែនថ្នាក់ក្រោមមកគាត់មានហមមណៃហើយច័ន្ទប៉ុនសំឡាប់កុយធួនវ៉ាន់វ៉េតហ៊ូនឹមនឹងចំណាថាវាចោលឲ្យម៉ត់ដូចមាននៅក្នុងកំណត់ហេតុយកចម្លើយដូចនៅចំពោះមុខសហចក្រមស៊ើបអង្កេតនឹងការពិភាក្សាដេញដោលនៅចំពោះមុខអង្គជំនុំជម្រះសាលាដំបងរួចហើយដែរនៅចុងក្រោយនេះសហប្រាជ្ញាសូមធ្វើការកត់សម្គាល់នៅអ្វីដែលមេធាវីកាពីក្តីដូចដែលបានលើកឡើងនៅសវនាការសាលាដំបងជូនអង្គជំនុំជម្រះតុលាការកំពូលឲ្យបានជ្រាបថានៅដំណាក់កាលសវនាការនៅថ្ងៃទី1ខែមេសាឆ្នាំ2009ហ្នឹងគឺនៅពេលដែលសហប្រាជ្ញាសួរថាតើលោកមេធាវីកាពីក្តីប្រឆាំងនឹងយុទ្ធាធិការដែរឬទេលោកមេធាវីកាពីក្តីបានឆ្លើយថាអត់ប្រឆាំងទេបើលើកខ្ញុំលើកតាំងពីសវនាការបឋមខ្ញុំលើកនេះគឺគ្រាន់តែចង់ឲ្យតុលាការពិចារណាហើយជាចុងក្រោយលោកមេធាវីបញ្ជាក់ថាមិនប្រឆាំងនឹងយុទ្ធាធិការទេនៅពេលនេះគឺនៅចំពោះមុខអង្គជំនុំជម្រះតុលាការកំពូលលោកមេធាវីមានចេតនាលើកឡើងវិញនៅយុទ្ធាធិការបកគលដោយសំអាងថាដូចមិនស្ថិតនៅក្នុងក្រោមយុទ្ធាធិការរបស់អវតកទេហើយស្នើសុំឲ្យដោះលែងជនជាប់ចោតកាំងកាច់អៀវហើយដូចការលើកឡើងដូច្នេះមានភាពផ្ទុយគ្នារវាងខ្លឹមសារនៃមាត្រា89និងមាត្រា87នៃវិធានទីក្នុងរបស់អវតកដែលមានខ្លឹមសារនៃវិធាន89មានចែងថាអញ្ញតកម្មដែលតាក់ទងនឹងយុទ្ធាធិការការរំលត់បណ្ដឹងអាញានិងមោឃភាពនីតិវិធីត្រូវលើកឡើងនៅពេលសវនាការបឋមបើមិនដូច្នេះទេមិនអាចទទួលយកបានឡើយភ័ស្តុតាងបន្ថែមដែលភ័ស្តុតាងបន្ថែមនេះត្រូវមានទំនាក់ទំនងដោយផ្ទាល់ជាមួយនឹងការសំអាងហេតុផលជាក់លាក់ដែលអង្គជំនុំជម្រះសាលាដំបងបានលើកដូច្នេះចំពោះភ័ស្តុតាងបន្ថែមដ
ែលសហមេធាវីការពារក្តីដូចបានដាក់នៅអង្គជំនុំជម្រះសាលាដំបងដែលបានលើកឡើងយកមកពិភាក្សាមិនបានលើកយកមកពិភាក្សានោះគឺមានតែខ្លឹមសារនៃភ័ស្តុតាងបន្ថែមរបស់សហមេធាវីការពារក្តីដែលមាននៅក្នុងសំណុំរឿងអស់ហើយហើយភ័ស្តុតាងបន្ថែមដែលមេធាវីការពារក្តីបានលើកឡើងនេះសហប្រាជ្ញានៅស្នើសុំឲ្យអង្គជំនុំជម្រះតុលាការកំពូលនេតាបដិសេធចោលហើយសុំឲ្យអង្គជំនុំជម្រះតុលាការកំពូលសម្រេចយុត្តាធិការបកគលជនជាប់ចោតកាំងកាយវហាដូចគឺស្ថិតនៅក្នុងយុត្តាធិការរបស់អវតកដែលមានចែងនៅក្នុងមេត្រា1នៃច្បាប់អវតកជាមួយគ្នានឹងដែរខ្ញុំសូមបង្ហាញអង្គជំនុំជម្រះតុលាការកំពូលអ្វីដែលមេធាវីការកាត់សម្គាល់របស់សហប្រាជ្ញាពេលនេះគឺវាពាក់ព័ន្ធទៅនឹងប្រតិចរិតនៅថ្ងៃទី1ខែមេសាឆ្នាំ2009ត្រង់ទំព័រ13និង14គឺមេធាវីការពារក្តីគាត់បានឆ្លើយយ៉ាងច្បាស់នៅក្នុងប្រតិចរិតនេះគឺគាត់មិនតវ៉ាអំពីយុត្តាធិការបកគលទេគឺក៏តវ៉ាតែក្រមព្រហ្មទណ្ឌឆ្នាំ1956តែប៉ុណ្ណោះនេះជាប្រតិចរិតដែលតុលាការបានកត់ត្រានៅសវនកម្មនៅដំណាក់កាលដំបូងជាចុងក្រោយដោយមេធាវីការពារក្តីដូចបានបកស្រាយថាដូចមិនចូលស្ថិតក្នុងយុត្តាធិការរបស់អវតកហើយមន្ទីរសន្តិសុខស21មានឋានានុក្រមស្មើនឹងមន្ទីរសន្តិសុខទូទាំងប្រទេសនោះជាពិសេសមន្ទីរសន្តិសុខចុងជ្រោយដែលមេធាវីបានលើកឡើងដែលជាហេតុនាំឲ្យមានការដោះលែងដូចការបកស្រាយរបស់សហមេធាវីការពារក្តីកាំងកាជីវហាដូចសហប្រាជ្ញាមិនអាចទទួលយកបានឡើយហើយសូមឲ្យអង្គជំនុំជម្រះតុលាការកំពូលមេតាបដិសេធបណ្ដឹងសារទុករបស់មេធាវីការពារក្តីចោលជាសារបងចាសសូមអរគុណលោកហាប់រាជញ្ញាអន្តរជាតិមានអីបន្ថែមទៀតទេបើមានសូមអញ្ជើញ Not at this time no thank you Mr President ញ៉ាអន្តរជាតិបានអត់មានទេលោកប្រធាននៅពេលនេះបើអត់មានសំណួរទេអត់មានអ្វីបន្ថែមទេសូមចៅក្រមរបាយការណ៍អាចមានសំណួរសួរទៅខាងវិញ្ញាសូមអញ្ជើញThe co-prosecutors, we need some assistance from you on this, the position taken up by the defense that the senior leaders of the Democratic Cambodia and those who are most responsible should be read this.អ្នកទទួលខុសត្រូវជាបំផុតនៃរបបគួរតែមានការជាប់ពាក់ព័ន្ធគ្នាបានន័យថាវាមិនអាចបែងចែកដាច់ដោយឡែកពី The whole basis of the defense គ្នានេះទេ argument was on the basis របស់មេធាវីការពារក្តីបានលើកឡើងថា is not one of those most responsible មិនមែនជាជនម្នាក់ក្នុងចំណោមជនដែលទទួលខុសត្រូវខ្ពស់បំផុតទេដូច្នេះសូមឲ្យលោកអេនស្កូតនេះឬក៏លោកស្រីជាលៀងបញ្ជាក់ជួយបញ្ជាក់ទៅលើចំណុចនឹងបានដែរឬទេសូមអរគុណហើយសំណួរដែលលោកចក្រមបានលើកឡើងនេះជាសំណួរមួយដែលគិតថាវាមានសារៈសំខាន់ចំពោះយុត្តាធិការបកគលសហប្រាជ្ញាសូមធ្វើការឆ្លើយនឹងសំណួរនេះគឺទី1ដោយសហប្រាជ្ញាយល់ឃើញថានៅក្នុងមេត្រា1នៃច្បាប់ស្ដីពីការបង្កើតឲ្យមានអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហ្នឹងបានកាត់ក្តីឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តឡើងក្នុងរយៈពេលកម្ពុជាប្រជាធិបតេយ្យដែលបានកំណត់ច្បាប់យ៉ាងមានគោលបំណងវិនិច្ឆ័យទោសមនុស្សពីរក្រុមគឺថាមនុស្សមួយក្រុមគឺជាមេដឹកនាំជាន់ខ្ពស់និងមួយក្រុមទៀតជាអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតដូច្នេះសហប្រាជ្ញាយល់ឃើញថាក្នុងករណីនេះនៅក្នុងសំណុំរឿងនេះសហប្រាជ្ញាសូមផ្ដោតយកតែ
មួយក្រុមទេគឺក្រុមអ្នកទទួលខុសត្រូវខ្ពស់បំផុតមកបកស្រាយហើយនឹងប្រើទៅលើឆន្ទានុសិទ្ធិរបស់សហសព្រាញ្ញាក្នុងការចោទប្រកាន់ហើយក៏វាមានការពាក់ព័ន្ធទៅនឹងច្បាប់ជាតិដែរដែលមានចែងនៅក្នុងមាត្រា40ដូច្នេះសហព្រាញ្ញាសូមប្រើនៅឆន្ទានុសិទ្ធិនេះដោយផ្អែកទៅលើអង្គហេតុនិងអង្គច្បាប់ដែលនៅជាធម្មមានតាមនីតិវិធីច្បាប់សហព្រាញ្ញានឹងអាចវាយតម្លៃទៅលើភ័ស្តុតាងដែលប្រមូលបាននៅដំណាក់កាលស៊ើបអង្កេតបឋមហើយដើម្បីចង្អុលជនសង្ស័យនៅសម្រាប់ឲ្យសហជាក្រុមស៊ើបអង្កេតធ្វើការស៊ើបអង្កេតដូច្នេះសហព្រាញ្ញានឹងក្រោយពីការប្រមូលនៅភ័ស្តុតាងនានាសហព្រាញ្ញាបានកំណត់នៅគោលដៅមួយដែលគិតថាជនសង្ស័យឬក៏ជនជាប់ចោទដូចនេះស្ថិតនៅក្នុងឋានៈមួយថាជាអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតដែលលើផ្អែកទៅលើអង្គហេតុនិងអង្គច្បាប់ដែលនៅជាធរមាននេះដូច្នេះខ្ញុំសូមធ្វើការពាក់ព័ន្ធអំពីឆន្ទានុសិទ្ធិនេះហើយនឹងការហេតុមូលហេតុដែលធ្វើឲ្យសហជាក្រុមស៊ើបអង្កេតក៏ដូចជាសហប្រាញ្ញាក៏ដូចជាអង្គជំនុំជម្រះសាលាដំបងមានការឯកភាពគ្នាទៅលើលក្ខណៈពិសេសឬយ៉ាងដូចម្តេចក្នុងការប្រើឆន្ទានុសិទ្ធិក្នុងការចោទប្រកាន់ដូចទៅលើជនសង្ស័យនេះហើយបើសិនជាចក្រមអាចឲ្យខ្ញុំបកស្រាយបានខ្ញុំត្រូវការពេលប្រហែលជាអាច8នាទីខ្ញុំអាចបកស្រាយជូនអំពីបញ្ហានេះលម្អិតចា៎សូមអរគុណចក្រមthe prosecutors again now did the draftsment of the ECCC law and the agreement ever contemplate prosecution of democratic Cambodian leaders who had not been guilty of any culpability? If you are saying thatThe two situations of senior leaders of Cambodia and those most responsible are disjunctive, then what is the culpability that could have been attached to the senior leaders of Democratic Cambodia who did nothing between 1975 and 1979? ខ្ញុំមិញដោយសារខ្ញុំមានការឆ្លើយវាមានពាក់ព័ន្ធទៅនឹងការបកស្រាយទៅលើអ្វីដែលសហប្រាជ្ញាមានការបំណងក្នុងការបកស្រាយទៅលើសំណួរដែលចក្រមបានសួរនៅថ្ងៃទី23ខែមីនាឆ្នាំ2011នេះដូច្នេះអ្វីដែលខ្ញុំគិតថានៅពេលនេះគឺសហប្រាជ្ញាគឺមិនថាមិនមានចំណងចាំបាច់ត្រូវតែទាំងពីរនោះទេវាអាចក្នុងមួយចំនួនមួយផ្នែកក្រុមទី1ថាជាមេដឹកនាំជាន់ខ្ពស់ឬក៏បុគ្គលណាមួយស្ថិតនៅក្នុងអ្នកទទួលខុសត្រូវខ្ពស់បំផុតដូច្នេះវាមិនអាចតំណាក់តំណងវាត្រូវតែជាប់គ្នានោះទេដូច្នេះខ្ញុំគិតថាខ្ញុំនឹងសូមបកស្រាយនៅសំណួរដែលថាជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតតែប៉ុណ្ណោះនៅក្នុងករណីនេះហើយបង្ហាញជូននៅឆន្ទានុសិទ្ធិនិងឯកសារអង្គហេតុដែលជាច្រើនដែលសហប្រាជ្ញាបានប្រើដើម្បីចំណាត់ថ្នាក់ដូចឲ្យទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងក្នុងក្របខ័ណ្ឌមន្ទីរស21នៅក្នុងយុត្តាធិការរបស់អវតកហ្នឹងគឺសហប្រាជ្ញាបានកំណត់យ៉ាងច្បាស់ហើយថានៅអ្វីដែលយើងបានពិនិត្យទៅតាមភ័ស្តុតាងនិងច្បាប់យធរមាននោះដូចស្ថិតនៅក្នុងអ្នកទទួលខុសត្រូវគួរបំផុតសហប្រាជ្ញាប្រើឆន្ទានុសិទ្ធិក្នុងការចោទប្រកាន់នេះដោយសារដូចក្នុងប្រភេទមួយគោលដៅនៃជនទាំងឡាយណាដែលទទួលខុសត្រូវគួរបំផុតហើយដោយសារមានអង្គហេតុជាក់លាក់ជាច្រើននេះខ្ញុំសូមបកស្រាយនៅអ្វីដែលសហប្រាជ្ញានិងហេតុផលដែលថាហេតុអីបានយើងចាត់ទុកថាដូចស្ថិតនៅក្នុងអ្នកទទួលខុសត្រូវគួរបំផុតតើលោកចក្រមអនុញ្ញាតឲ្យខ្ញុំបកស្រាយអំពីចំណុចនៃហេតុផលនៃការចោទប្រកាន់និងការប្រឆាំងទានសិទ្ធិនេះដែរអត់បាទសូមអញ្ជើញដូច្នេះសហប្រាជ្ញាយល់ឃើញថា
សាប្រាជ្ញាមានហេតុផលជឿថាដូចនឹងពិតជាបានប្រព្រឹត្តនបកតកម្មជាច្រើននៅក្នុងក្របខ័ណ្ឌនៃមន្ទីរស21ក្នុងនាមជាប្រធានមន្ទីរសន្តិសុខនេះនៅក្នុងកំណត់មុខសញ្ញាដើម្បីបើកការស៊ើបសួរដោយដេកាបញ្ជូនរឿងឲ្យស៊ើបសួររបស់សហប្រាជ្ញាផ្អែកទៅលើកត្តា2សំខាន់ដែលមិនអាចផ្ដាច់ចេញពីគ្នាបានគឺឆន្ទានុសិទ្ធិក្នុងការចាប់ប្រកាន់និងភ័ស្តុតាងជាអង្គហេតុក្នុងការជ្រើសរើសជនសង្ស័យដាក់ឲ្យបើការស៊ើបសួរនេះជាគោលការណ៍គ្រឹះសហប្រាជ្ញាប្រកាន់ភ្ជាប់នៅស្មារតីនៃមាត្រា1នៃច្បាប់ស្ដីពីការបង្កើតឲ្យមានអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិងស្មារតីនៃបុព្វថានៃកិច្ចព្រមព្រៀងរវាងអង្គការសហប្រជាជាតិមហាសន្និបាតទទួលស្គាល់ការព្រួយបារម្ភពេញច្បាប់របស់រដ្ឋាភិបាលនិងប្រជាជនកម្ពុជាក្នុងការស្វែងរកយុត្តិធម៌ការបង្រួបបង្រួមជាតិស្ថេរភាពសន្តិភាពនិងសន្តិសុខការចោទប្រកាន់ដូចនៅក្នុងនៃការបញ្ជូនរឿងឲ្យស៊ើបសួរនោះគឺសហប្រាជ្ញាបានកំណត់ថាជនសង្ស័យដូចក្នុងឋានៈជាប្រធានមន្ទីរស21ដែលជាមន្ទីរសន្តិសុខមួយស្ថិតនៅក្នុងឋានៈមជ្ឈមហើយស្ថិតក្នុងលំដាប់ខ្ពស់ជាងគេបង្អស់ក្នុងលំដាប់ក្នុងចំណោមរចនាសម្ព័ន្ធសន្តិសុខនានារបស់របបកម្ពុជាប្រជាធិបតេយ្យការអនុវត្តឆន្ទានុសិទ្ធិដូចគ្នាដោយបានរៀបរាប់ខាងលើនេះសហប្រាជ្ញាបានពិចារណាលើអំពីកលតិសាស្ត្រពិសេសដែលបទល្មើសត្រូវបានប្រព្រឹត្តនៅទីកន្លែងដែលអង្គជំនុំជម្រះវិសាមញ្ញនេះតាំងនៅហើយដែលការចោទប្រកាន់នោះមិនប៉ះពាល់ដល់ស្ថិរភាពនិងសន្តិសុខនយោបាយសង្គមជាមួយគ្នានឹងដែរសហប្រាជ្ញាក៏បានពិចារណាអំពីទស្សនៈរបស់អតីតរដ្ឋអាជ្ញារបស់តុលាការអន្តរជាតិនានាដូចជាតុលាការពិសេសនៅសម្រាប់ប្រទេសសេរ៉ាលេអូនបានទទួលស្គាល់ច្បាស់ណាស់ថានៅភាពចាំបាច់ក្នុងការពិចារណាដល់វិសាលភាពនៃការចោទប្រកាន់ដែលពាក់ព័ន្ធនឹងស្ថិរភាពនិងសន្តិសុខនយោបាយហើយការចោទប្រកាន់នេះមិនត្រូវឲ្យប៉ះពាល់ដល់ការបង្រួបបង្រួមជាតិសន្តិភាពក្នុងប្រទេសឡើយក្រៅពីការសម្រេចបើកការឲ្យស៊ើបសួរតាមរយៈនៃការបញ្ជូនរឿងឲ្យស៊ើបសួរដោយពិចារណាលើបុព្វថានៃកិច្ចព្រមព្រៀងរវាងអង្គការសហប្រជាជាតិនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងអង្គការសហប្រជាជាតិនោះរដ្ឋសំទោសរដ្ឋាភិបាលកម្ពុជាជាមួយនឹងអង្គការសហប្រជាជាតិនោះសហប្រាជ្ញាក៏បានពិចារណាផងដែរថាអំពីខ្លឹមសារនៃមាត្រា1នៃច្បាប់ស្ដីពីការបង្កើតឲ្យមានអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលនៅក្នុងមាត្រា1នៃច្បាប់នេះមិនបានតម្រូវឲ្យសហប្រាជ្ញាធ្វើការចោទប្រកាន់ជនសង្ស័យទាំងអស់នោះទេជាពិសេសនៅក្នុងករណីដែលលើកឡើងដោយសហមេធាវីគឺមន្ទីរសន្តិសុខនៅក្នុងទាំងអស់នៅក្នុងមន្ទីរសន្តិសុខ195នោះប្រសិនបើមានយុទ្ធាធិការលើប្រធានមន្ទីរសន្តិសុខស21ក៏ត្រូវមានយុទ្ធាធិការទៅលើប្រធានមន្ទីរសន្តិសុខទាំងអស់នោះដែរការលើកឡើងនេះជាការមិនត្រឹមត្រូវទេព្រោះថាមន្ទីរសន្តិសុខដែលសហមេធាវីការពារក្តីបានលើកដូចជាមន្ទីរសន្តិសុខចុងជ្រោយដែលស្ថិតនៅក្នុងស្រុករលាប្រៀខេត្តកំពង់ឆ្នាំងហ្នឹងហើយស្ថិតនៅក្នុងភូមិភាគបច្ចឹមត្រូវស្ថិតនៅក្រោមការទទួលខុសត្រូវរបស់អចិន្ត្រៃយ៍ភូមិភាគដែលយោងតាមសេចក្តីសម្រេចរបស់មជ្ឈមបកថ្ងៃទី30ខែមីនាឆ្នាំ1976ហើយផ្ទុយទៅវិញមន្ទីរសន្តិសុខស21ជាមន្ទីរសន្តិសុខមួយដែលស្ថិតនៅក្នុងជុំវិញមន្ទីរមជ្ឈមហើយត្រូវគណៈមជ្ឈមជាអ្នកទទួលខុសត្រូវយោងតាមសេចក្តីសម្រេចរបស់គណៈមជ្ឈមខាងលើដូច្នេះយុទ្ធាធិការដូចត្រូវស្ថិតនៅក្រោមច្បាប់អវតកយ៉ាងពិតប្រាកដមិនអាចប្រកែកបានឡើយចំណុចមួយដែរគឺការសម្រេចយកដូចឲ្យស្ថិតនៅក្រោមយុទ្ធាធិការនៃច្បាប់អវតកសហប្រាជ្ញាមិនគ្រាន់តែផ្អែកទៅលើយុទ្ធសាស្ត្ររបស់តុលាការអន្តរជាតិទេដូចជានៅតុលាការនៅតែមិនផ្អែកទៅលើតែយុទ្ធសាស្ត្ររបស់តុលាការអន្តរជាតិនៅសេរ៉ាលេអូនប៉ុណ្ណោះទេគឺសហប្រាជ្ញាផ្អែកទៅលើលក្ខណៈពិសេសដូចមួយចំនួនទៀតនៅមន្ទីរសន្តិសុខស21ដូចជានៅអំពីតួនាទីអំពីសិទ្ធិអំណាចជាក់ស្ដែងរបស់ជនជាប់ចោតដូចហើយដំណើរការនៃការប្រតិបត្តិប្រកបដោយប្រសិទ្ធភាពរបស់ជនជាប់ចោតដោយផ្អែកនឹងមានផ្នែកជាច្រើនជាពិសេសផ្នែកសួរចម្លើយនឹងការនឹងសម្លាប់
និងឯកសារភស្តុតាងមិនសល់ទុកជាច្រើនជាពិសេសផ្នែកសួរចម្លើយនិងសម្លាប់ដែលឯកសារនេះមាននៅដែលសហប្រញ្ញាបានដាក់ចូលនៅក្នុងសំណុំរឿងហើយប៉ុន្តែផ្ទុយទៅវិញសហប្រិយសហមេធាវីការពារក្តីមិនបានរកឃើញនៅឯកសារភស្តុតាងជាក់លាក់ណាមួយដែលបានសល់ទុកអំពីមន្ទីរសន្តិសុខចុងជ្រោយនោះទេមួយទៀតគោលការណ៍នៃការចាប់ប្រកាសដោយប្រើឆន្ទារសិទ្ធិនេះរបស់សហប្រញ្ញាក្រៅពីស្មារតីនៃច្បាប់អវតកបុព្វថានៃកិច្ចព្រមព្រៀងនិងអនុសាសន៍តាក់ទងនឹងការពិចារណារបស់អតីតរដ្ឋអាជ្ញារបស់តុលាការអន្តរជាតិសេរាលីអូនក៏មានគោលការណ៍មួយស្រដៀងគ្នានេះដែរដែលផ្ដល់អំណាចដល់សហប្រញ្ញាឬក៏ប្រញ្ញាក្នុងការសម្រេចចោលប្រកាន់ឬមិនចោលប្រកាន់ដោយតែមានចែងនៅក្នុងមាត្រា40នៃក្រមនីតិវិធីព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាដែលចែងយ៉ាងច្បាស់អំពីសិទ្ធិនៃការចោលប្រកាន់មិនចោលប្រកាន់នៅក្នុងនៃការបញ្ជូនរឿងឲ្យស៊ើបសួររបស់សហប្រញ្ញាអំពីយុទ្ធាធិការដូចដែលស្ថិតនៅក្នុងសមត្ថកិច្ចរបស់អវតកនោះក៏មានការយល់ស្របគ្នារវាងសហប្រញ្ញាសហចក្រមស៊ើបអង្កេតហើយនឹងអង្គជំនុំជម្រះសាលាដំបងដែរដោយសារមិនទាល់ពីប្រញ្ញាបានធ្វើការបើកស៊ើបអង្កេតបឋមមកសហប្រញ្ញាបានសម្រេចជ្រើសរើសយកជនសង្ស័យចំនួន5រូបនៅក្នុងតាមរយៈនៃការបញ្ជូនរឿងឲ្យស៊ើបសួររបស់សហប្រញ្ញាហើយចំពោះអង្គហេតុដោយដែលមានចែងក្នុងនៃការបញ្ជូនរឿងឲ្យស៊ើបសួរក្រោយពីបានស៊ើបសួរអរិយៈពេល1ឆ្នាំជាង1ឆ្នាំនៅថ្ងៃទី8ខែសីហាឆ្នាំ2008ហ្នឹងសហជក្រមស៊ើបអង្កេតហ្នឹងបានចេញនៃការបញ្ជូនរឿងទៅជំនុំជម្រះដោយបានចាត់ទុកថាទោះបីជាដូចមិនមែនជាមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យក៏ដោយក៏ដូចនឹងអាចត្រូវចាត់ទុកជាចូលជាប្រភេទនៃអ្នកទទួលខុសត្រូវខ្ពស់បំផុតដែរនៃឧក្រិដ្ឋកម្មដែលបានកើតឡើងដោយសារដូចនឹងមានសិទ្ធិដោយការអះអាងរបស់សហជក្រមស៊ើបអង្កេតដូចមានសិទ្ធិនិងអំណាចជាក់ស្ដែងប្រកបដោយប្រសិទ្ធភាពក្នុងនាមជាអនុប្រធានហើយក្រោយមកក៏ជាប្រធាននៃមន្ទីរសន្តិសុខ21ហើយមន្ទីរនេះត្រូវគ្រប់គ្រងផ្ទាល់ដោយគណៈកម្មការមជ្ឈិមបកនៃបកកុម្មុយនីកម្ពុជាដូចគ្នាដែរក៏អង្គជំនុំជម្រះសាលាដំបងក៏យល់ស្របជាមួយនឹងការវាយតម្លៃរបស់សហជក្រមស៊ើបអង្កេតដោយយល់ឃើញថាជនជាប់ចោតកាំងកាជាវហាដូចគឺស្ថិតក្នុងយុត្តាធិការរបស់អវតកជាលក្ខណៈបុគ្គលក្នុងឋានៈជាអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងកំឡុងឆ្នាំ75ដល់ឆ្នាំ79ការយល់ឃើញនឹងការសម្រេចរបស់សហជក្រមស៊ើបអង្កេតនឹងអង្គជំនុំជម្រះសាលាដំបងហ្នឹងជន់ចាប់ចោតកាំងកាជាវហាដូចជាអ្នកដែលទទួលខុសត្រូវខ្ពស់បំផុតហើយស្ថិតនៅក្រោមយុត្តាធិការរបស់អវតកនេះជាការសម្រេចមួយស្របទៅនឹងឆន្ទានុសិទ្ធិដែលការសម្រេចនេះមិនជាប់កតបកិច្ចជាមួយនឹងដីកាសន្តានបញ្ជូនរឿងឲ្យស៊ើបសួររបស់ប្រញ្ញាទេនេះជាការហេតុផលអង្គហេតុជាក់ស្ដែងនិងអង្គច្បាប់ដែលសហប្រញ្ញាជ្រើសរើសនឹងកំណត់ថាដូចស្ថិតនៅក្នុងយុត្តាធិការរបស់អវតករួមទាំងការបញ្យលអំពីអង្គហេតុជាក់ស្ដែងជាមួយគ្នានឹងដែរចាសសូមសូមអរផងបានជើញសូមលោកជាក្រុមលោកជីមានសំណួរសូមជើញ I have one question to the co-prosecutors ខ្ញុំមានសំណួរមួយសួរទៅកាន់ខាងសហប្រញ្ញា Both parties have been discussed ទាំងពីរបានលើកឡើងដោយពិភាក្សា Article 2 of the CCC Law នៃច្បាប់ស្តីអំពីការបង្កើតអវតក The expression of senior leaders ពាក់ព័ន្ធទៅនឹង those most responsible នាមជាន់ខ្ពស់និងជនទទួលខុសត្រូវជនទាំងឡាយដែលទទួលខុសត្រូវខ្ពស់បំផុតprovide your understanding as to the nature of ការយល់ឃើញរបស់ខ្លួន was that on the thing នេះ jurisdictional requirement ហតាវាជាលក្ខណៈ subject យុត្តាធិការ eventually to direct judicial review ដែលតម្រូវឲ្យមានការពិនិត្យយុត្តាធិការនេះ merely a guidance for co-prosecutorsឬក៏វា exercise ពាក្យទាំងអស់នោះ exercising គឺគ្រាន់តែជាបទដ្ឋានពាក្យណែនាំឬក៏បទដ្ឋានណែនាំមួយក្នុងការប្រាឆន្ទានុសិទ្ធិរបស់សហប្រញ្ញាក្នុងការចោតប្រកាន់តែប៉ុណ្ណោះសូមអរគុណ
សូមអរគុណលោកចក្រមឲ្យខ្ញុំនឹងឆ្លើយនៅមេត្រា2នេះខ្ញុំគិតថាមិនមែនជាយុទ្ធធិការទេតែជាការមួយដែលយើងពិនិត្យទៅលើសមត្ថកិច្ចហើយក្នុងការប្រើឆន្ទានុសិទ្ធិក្នុងការជ្រើសក្នុងការចោទប្រកាន់បាទសូមអញ្ជើញលោកស្រីចក្រមីឡាបាទ Madame Chialing answered my question លោកស្រីជាលៀងបានឆ្លើយតបនឹងសំណួរខ្ញុំរួចហើយ Mr. President ឆាប់រីញ៉ាសូមលោកប្រធានបាទសូមអញ្ជើញខ្ញុំសូមញ៉ា something very briefly it goes back to a question that was put by Judge Yaya Singer earlier about whether or not this phrase senior leaders and most responsible is disjunctive or conjunctive. I can answer it very briefly, and I certainly support all of the comments that have been made by my learned friend, the National Prosecutor. But if I could refer you, Judge, to paragraphs 27 and 28 of our response to the defence appeal. And that gives insight, I think, into the minds of both the United Nations and also the Cambodian government. Certainly, if one looks at the agreement between the government and the United Nations on one side, and then the domestic legislation passed by the Royal Cambodian government on the other side, you will find that, in fact, the UN group of experts, prior to the agreement in 1999, stated very clearly that there were two types of individuals who should be prosecuted, namely senior leaders with responsibility over the abuses, as well as those at lower levels who are directly implicated in the most serious atrocities. Subsequently, in debates in the Royal Cambodian Government Parliament, in the Cambodian Parliament, Deputy Prime Minister Sokhan explained that Article 2 of the proposed law that followed the agreement between the United Nations and the Royal Government allowed the prosecution of two types of targets. One, senior leaders as opposed to persons who held ordinary positions, and two, those who were not the senior leaders but who committed crimes as serious as the senior ones. So I hope that helps you, Your Honour, in your determination of this issue. គិតថាលោកលោកស្រីចៅក្រមនឹងពិចារណាទៅលើបញ្ហានេះដូចអ្វីដែលខ្ញុំបានបញ្ជាក់និងលើកឡើងអំបញ្ញមិញសូមអរគុណបាទយើងអត់មានសំណួរបន្តទៅទៀតទេហើយអញ្ចឹងសូមសម្រាកសិនយើងសម្រាកកន្លះម៉ោងឬម៉ោង3:30យើងចូលវិញហើយសូមខាងមន្ត្រីពន្ធនាគារអញ្ជើញជនជាប់ចោតទៅសម្រាកសិនហើយម៉ោង 3:30 ទៅចូលមកវិញបាទសូមអញ្ជើញក្រោកចូល